ยานะมาสักกาทวายบังคมในยมประกาศรณาโจลเมียนประดอมเมียนประเพียองโนประองเจียประอารหันนอประสาตรงดังในเยียทอดังปวงได้ประไปจมปัวอัตเมียนครูอาจารย์นาพระได้ประองไลแน่นแท้ยำบองสมเลิกกุมบองอันเจลีนมัสกาตึกดาวจุมปัวปัตรัยรอดได้เจรตนะดอดดองดำภาษาปงปัวโลกดาวสกใดกรุบจิรัทแลดอกไกรเลงสมนมัสกาทวายบังกุมกันในกัญชาองครูจาติกาวันสามกุศลดาวสกใดกรุบกอดไกรหนึ่งดาวสกใดจิรัทแลไกรเลงแดนนังกรุทวายกรมคณะกุญแจองครูเกิดนโยบจุเมตรัยเลียนสุพนโอกุญแจนักสกัดกรุกอดไกรนังเจรตลาปีจำง่ายกุญแจบจุกบดบจุขันบันบองระหอกุมานันนังบัสันจินนัยเมียนบันต่อประมาองโดขอบขเนียนนี่มาองสรุปขมายหรือเตรียมมาองดอกนะยังมาองปุ่มเปิลแล้วครูเติมจอมมันหนึ่งในวัดปุ่มปุ่ดนะครูเจมจ่าสมแดงปังเรียนบากแวดในวัดปุ่มปุ่ดหน่อยนั่งองครูปัญญาวัดปุ่ดนั่งทางไงมาการไงมาโรยเต้สำหรับยังนี่นะวันสามกุศลได้เห็นยมมาสดำตอนยมสดำมันได้ไอตุกจังเต๋อนะให้นั่งสมกรอบเห็นยมปวดบาดสัตว์ใส่เปล่าแล้วก็ขนมอบแทนสละวันสามกุศลนี่ก็ได้สดำตุเตอร์ตามระยะโลกะตามตุสับเว็บไซต์ตามปัจจุบันยิบเซตามบันดาลปปอนเฟซบุ๊กยูทูบนะยันยมคลาสหนึ่งการทวีตโปรแกรมมือเดียดนั่งก็ยมบ่ฮอโจลได้นะตกใจก็สานะให้นั่งสมการญาติปีกันอากุญแจไปศึกษาปโทสับดองยำกันแน่ยำบาดปมใบจะปีดับประสบเซงจังเต้ให้ปีทอมเซงแล้ววิจิตรจิตรเตอร์จิตรเตอร์ตามวยนะปีทอมยังเต้ได้ขังดามประปีทอมนั่นคือประสบมะมาวจังเต้ให้โทโดยตะเคียนนั่นนั่นยังแต่ประปีทอมนะไอ้คางชิคาโกมองมาไหนมองมองดับมุ้ยอะดูมองดับแล้วนะให้นั่งมันต่อประสบตีประปีดันชั่วโมงเนี่ยก็ตัดแตะนะน้องเวียนเนี่ยสังยุตเนี่ยก็ตัดแตะสูตรนะมันต่อให้ในขนมใบดอกเลยสามซับนะนะยังมันตอนจอบเตะใบดอกสามซับหนึ่งพิโรพิโรนะเกียร์แถบเตะบดาขนมนะเวเนสังจุดนั่นคือปรีนะนะสังจุดนั่งโปร่งประกอบนะในขนมสังจุดตอนนี้กายสักเกียร์ทวีนะสมัยมวยเนี่ยเกิดตัดแต่เมียนอายุในขนมดองปรีมวยขนมแดนก่อสาลก่อสมัยหนุ่ยเปรี้ยเนี่ยเกิดตัดแต่เมียนอายุโจดการสกขนมเวลีเปรย์ปรักตลอดมาวิ่งขนมเวลีเปรย์ทั้งไงเกรนหนุ่ยเตวดาแดนอาศัยในขนมดองปรีนุจินเนอานุกรอประธานาในปยาวดอลประเนียเกตตะมีนอายุ
ព្រះនាមលោកព្រោះណានេកតតៈចង់ធ្វើព្រះនាកតតៈមានអាយុឲ្យសង្វេកក៏ចូលទៅរកព្រះនាកតតៈមានអាយុលុះចូលទៅដល់ហើយទៅពោលគាថានឹងព្រះនាកតតៈមានអាយុថាកាលេបវិសៈនាកតតៈតិវិជ្ជៈកន្ធ្វាអតិវេលៈចារិសង្សដ្ឋោកហេធេហិណាសមាណសុខតុខោណាភេយាមិនិកតតាំងសុបកភាំសុលេសុកលេសុវិនិពន្ធាំងវិនិពន្ធាំងមេហេវៈមច្ចរញ្ញោពលវៈតោអន្តកាសៈវៈសមេសៃតេបបិទ្ធណាព្រះនាកតតៈលោកចូលទៅកាន់ស្រុកក្នុងវេលាព្រឹកត្រឡប់មកវិញក្នុងវេលាថ្ងៃត្រាច់ទៅហួសវេលានៅជ្រលោកជ្រលំដោយពួកក្រហមរួមសក់រួមទុកជាមួយគ្នាខ្ញុំខ្លាចព្រះនាកតតៈប្រែទៅជាអ្នកខ្នឹះខ្នងក្រៃពេកបានន័យថាដូចប្រមាទណាដូចថាអស់សេចក្តីព្យាយាមទៅក៏ប្រែថាខ្នឹះខ្នងអញ្ចឹងទេវតានឹងភ័យអញ្ចឹងហើយជាប់ជំពាក់ក្នុងតកូលទាំងឡាយលោកកំលុះអំណាចនៃស្ដេចមជុះដែលឈ្មោះថាអន្តកៈដ៏មានកម្លាំងឡើយលំដាប់នោះឯងព្រះនាកតតៈមានអាយុលុះទេវតានោះធ្វើឲ្យសង្វេកហើយក៏ដល់នៅសេចក្តីសង្វេកណាអូទេវតាឃើញទោសពោលគាថាអញ្ចឹងទៅក៏លោកណាដល់នៅសេចក្តីសង្វេកណានឹងងាយទេណាកិរិយាបង្អោនចិត្តទៅដើម្បីសង្វេកតក់ស្លុតណាមិនជាប់ជំពាក់ប្រកាន់ប្រាថ្នាត្រូវការអ្វីអ្វីក្នុងលោកព្រោះមានបញ្ញាបានស្គាល់ថានាមរូបព្រមដោយបច្ច័យនឹងកើតហើយរលត់ទៅអស់ទៅសូន្យទៅនឹងអត់ឃើញថាជានាមរូបតាមសេចក្តីពិតដែលកើតរលត់តាមសេចក្តីពិតនឹងទេដូចចឹងទៅចេះតែនឹកគិតថាយើងមានវត្ថុរបស់យើងមានហើយក៏ប្រាថ្នាត្រូវការណាសពគ្រប់ទាំងអស់ណាថ្ងៃមិញនឹងយកឡានទៅធ្វើទៅគេឲ្យឡានថ្មីបាទមកចង់ជាប់ចិត្តណាហងបាទអាចារ្យនឹងបានហើយណា2018មកបើទៅចង់ញើជើងញើចង់មិនមែនញើនឹងគិតថាបើកមួយនឹងបានណាប៉ុណ្ណឹងបានហើយទុបឡើងញ័រមិនធម្មតាអាចំណងហ្នឹងបានថាថ្មីមកហ្នឹងចង់ចុះវាស្រួលមានអីគ្រាន់តែយកអានេះទៅដាក់ទៅបងខែតដែលមានបាក់អីបើត្រូវការវាស្រួលអញ្ចឹងបានចេះញ័រដល់ទុបចោលទៅគឺនៅស្រួលដែរបាននេះណាចិត្តនឹងប៉ះថ្មីញាក់សាច់បោះអីក៏ដែរមើលគេមើលអត់ឃើញទេក្នុងខ្លួនឯងនោះគ្រុកដាក់គ្រុកដាក់គ្រុកដាក់ណាអាពូកនោះក៏មានកំដៅមានម្សោចទៀតអូណាចុចទៅចង់ធ្វើសរសៃខ្នងធ្វើសរសៃខ្នងឲ្យទៀតអញ្ចឹងទៅអេមិនបាច់ក៏បានដែរចាំអอร์ដឺក្រេមួយខ្ញុំមកធ្វើនៅក្នុងផ្ទះណាណាហ្នឹងអាចំណងហ្នឹងណាតិចតិចណាបានហាមចិត្តហ្នឹងទៅប្រុតបាត់ណាហើយតាំងលៀនភ្នែកថ្លែខំធ្វើការបងខែឲ្យគេទៅណាអឺមកខ្មៅប៉េះមកធ្វើការវិញទៅក៏នឹងកិលេសក្នុងលោកដែរណាក្នុងនឹងប្រសូតនឹងប៉ុណ្ណឹងឯងដែរចប់
ណាសូមអនុមោទនានៅក្នុងព្រះថាកថាអ្នកតតតមានសេចក្តីដូចតទៅណាបាទថាអតិកាលេណេសេចក្តីថាភិក្ខុអ្នកតតតដេកលក់រហូតអស់មួយយប់ក្នុងវេលាជិតភ្លឺយកចង់ឈើណាបោះសម្អាតចេញបន្តិចលាងមុខហើយចូលទៅសូមបបោពីព្រឹកណាសំបោគេឆាន់បាទថាអតិតិវាសិក្ដីថាទទួលបបោហើយត្រាច់ទៅរោងឆាន់ឆាន់ហើយគិតថាយើងនឹងបានអាហារយ៉ាងល្អក្នុងវេលាបរិភោគរបស់មនុស្សទាំងឡាយនឹងលោកចូលទៅក្នុងតកូលយ៉ាងណាហើយដេកលក់ក្នុងទី1កន្លែងដូច្នេះកាលបើវេអីចិត្តត្រង់វេលាខ្វះខ្វះពាក្យណាក៏ក្រោកឡើងយកតម្រងទឹកដងទឹកលប់មុខហើយទៅរកអាហារឆាន់តាមត្រូវការមុននឹងឆាន់ព្រឹកសឹងឲ្យភ្ញាក់ទៅរោបបោរោបបោឲ្យសឹងទៀតងើបឲ្យទៅរត់ចង្ហាន់ត្រង់ណាលុះវេលាហោះត្រង់ហើយក៏ជិះចេញទៅបាទថាតិវាចៈអកន្ធ្វាសេចក្តីថាឈ្មោះថាជាអ្នកចូលទៅព្រឹកពេកក៏កបីមកមុនវិខទាំងឡាយដតីតែលោកមកយឺតពេកបាទថាភិយាមិនេកតតាំងបានដល់យើងខ្លាចព្រះនេកតតតានោះនឹងទេវតាណាបាទថាសុបកភាំងបានដល់ខ្នឹកខ្នូងដល់ក្រៃលេងនេះថាប្រមាទណាបាទថាកុលេសគឺក្នុងត្រកូលឧបថាមានត្រកូលខ្សាច់ជាដើមនឹងលោកខ្លាចលោកចាប់ជពាក់អញ្ចឹងណាទេវតាល្អណាស់ទៀតនឹងមិត្តណាកល្យាណមិត្តដាស់តឿនយើងបើគេដាស់តឿនអញ្ចឹងកុំខឹងក្រោតឯងយើងអរគុណទៅអ្នកអ្នកដែលដាស់តឿនយើងនឹងគឺជាកល្យាណមិត្តដែលប្រាប់ថានេះខុសនេះត្រូវនេះគួរធ្វើនេះមិនគួរធ្វើនឹងវាមើលទៅដូចគេស្ដីឲ្យអញ្ចឹងប៉ុន្តែគេល្អទេណាសម្រាប់យើងដូចយើងកំពុងទទួលទានថាលាមកអញ្ចឹងគេថានឹងលាមកទេគេសុំដកចេញយើងថាទេទេទេកុំកុំគេដាក់ថាចង្ហាន់ឬថាអាហារល្អមកក៏យើងមិនព្រមយើងថាថាលាមកហ្នឹងគឺល្អសម្រាប់យើងអ្នកឯងមិនចង់ស្អីហ្នឹងមកពីយើងអត់ដឹងណែតទៅក្នុងបសុទ្ធទី8កុលខរណីសោតណែសម័យមួយភិក្ខុមួយរូបនៅក្នុងដងព្រៃមួយក្នុងដែនកសលក៏សម័យនោះឯងភិក្ខុនោះចូលទៅក្នុងត្រកូលមួយហួសវេលាណែហួសចង្ហាន់ត្រង់ណាគ្រានោះឯងទេវតានៅក្នុងដងព្រៃនោះជាអ្នកអនុគ្រោះប្រាថ្នានៅប្រយោជន៍ដល់ភិក្ខុនោះចង់ធ្វើឲ្យភិក្ខុនោះសង្វេគក៏និមិត្តជាភេទស្រីមេផ្ទះក្នុងត្រកូលនោះហើយចូលទៅរកភិក្ខុនោះលុះចូលទៅដល់ហើយទៅពោលគាថានឹងភិក្ខុនោះថាកែចេះគាថាពិរោះណែអ្នកទីតៃរេសុសន្ធានីសុភាសុភាសុរធយាសុចៈជនីសង្កមមមន្តេនតេមញ្ចតញ្ចៈកិមន្តរន្តេណែជនទាំងឡាយមកប្រជុំនិយាយគ្នាទៀបឆ្នេរស្ទឹងទាំងឡាយផងក្នុងរោងសម្រាប់សម្រាប់ផងក្នុងរោងសម្រាប់ប្រជុំគ្នានិយាយផងនាផ្លូវច្រកផងហើយនិយាយចំពោះខ្ញុំផងចំពោះលោកផងតើប្រហែលអ្វីបានភិក្ខុនឹងតបទៅវិញថាពហុហេសធាបច្ចោហាខមិតញ្ញតัปពាតបសេនាអ្នកទេអ្នកមាំងក៏ហៅតបៀងអ្នកហេទេអ្នកកេសកេលេសតេយោចៈសត្តបរតាសីវៈនេវិតមិគោយថាណ
លហុចិតតោតេតាំងអហុនេសសម្បច្ចតេវតន្តេព្រោះថាជនទាំងឡាយមានសទ្ធាជាបដិលោមក្នុងលោកនេះច្រើនគ្នាអ្នកដែលមានតបៈនោះគួរតែអត់ទ្រាំមិនគួរអៀនខ្មាស់ឡើយត្បិតសត្វមិនមែនសៅមងដោយពាក្យដែលពួកជនដតីនិយាយនោះទេអ្នកខ្លះចឹងធ្វើកិច្ចការងារសិតតែជាបនជាកុសលពាក្យអ្នកដតីតិចតួចអីអាបនកុសលនឹងអស់លីទៅណែនឹងមកពីមិនតាន់មានបញ្ញាឋានៈអត់ធន់ក្នុងពាក្យសម្ដីរបស់អ្នកដតីនៅឡើយទាំងចឹងតែយើងរៀនណារៀនទទួលយកការពិតឲ្យបានច្រើនជាពិសេសគឺពាក្យសម្ដីដែលជួនកាលពីរោះជួនកាលសំជួនកាលសំតាមពេលវេលាជួនកាលត្រូវពាក្យសម្ដីដែលគេពោលនិយាយហ្នឹងវាអត់ត្រូវតាមចិត្តយើងទាំងអស់ទេអញ្ចឹងអ្វីដែលយើងបានធ្វើជួនកាលណាព្រោះតែពាក្យសម្ដីរបស់អ្នកដតីអីចឹងទៅក៏យើងខឹងក្រោធមួម៉ៅណាអញ្ចឹងកិច្ចការងាររបស់យើងនឹងត្រូវរលាយសាបសូន្យគុណធម៌អស់អញ្ចឹងដោយយើងមកបំរើព្រះសង្ឃអីចឹងហ្នឹងវាត្រូវមានពាក្យឯងពាក្យអ្នកខ្ជិលនឹងគាត់ចង់ឲ្យយើងដូចគាត់ដែរគាត់និយាយតាមតែចិត្តគាត់នឹកចឹងទៅអ្នកខ្លះចឹងហ៎ខ្លួនឯងធ្វើអង្ការទេចំណែកនឹងគេមានកិច្ចការងារធ្វើព្រឹត្តល្អចឹងទៅណាចំណែកនឹងអ្នកប្រព្រឹត្តល្អហ្នឹងក៏និយាយឲ្យអ្នកនឹងបែរមកដូចខ្លួនវិញដែរខ្លួននឹងអត់មានហេតុដែរអត់តបកោសច្ចៈខ្ជិលច្អោណាដែលត្រេកអរក្នុងបុណ្យកុសលអីទេហើយដល់ឃើញគេអញ្ចឹងវាដូចគេទៅតែឯងហ្នឹងនិយាយឲ្យគេហ្នឹងមកដូចអញវិញអញ្ចឹងតែហ្នឹងពាក្យអ្នកដតីហ្នឹងនិយាយចូលចិត្តទៅតាមគំនិតដែលខ្លួននឹកគិតអញ្ចឹងមិនដូចពាក្យសម្ដីរបស់បណ្ឌិតទេណាសប្បុរសមានព្រះសម្មាសម្ពុទ្ធជាដើមឋានៈសោតាព្រះរិយវគលអីហ្នឹងមានសម្ដីល្អណាស់សម្ដីដែលមានសិក្ខាបទគ្រប់គ្រងឋានៈសោតាសកតិនាគាព្រះរហន្តព្រះខេណស្រប់ណាសិតតែមានវិរតិវិជាសម្ដីដែលព្រមព្រៀងដោយកុសលណាគ្រប់គ្រាន់ដូចចឹងទៅអត់បៀតបៀនអ្នកដតីអត់ប៉ះប៉ល់អ្នកដតីអីទេព្រោះមានមេត្តាចិត្តហ្នឹងព្រឹត្តទៅណាហ្នឹងមានតែសម្ដីរបស់សប្បុរសទេដែលយើងអត់ដែលបានអប់រំអត់ដែលបានស្ដាប់ធម៌ឲ្យគ្នានិយាយល្អមិនកើតទេនិយាយមិនបានទេមានតែពាក្យញុះញង់ចាក់ដោតមានតែពាក្យត្រគោះណាមកយើងមើលមួយថ្ងៃយប់24ម៉ោងហ្នឹងសន្សំតែសម្ដីមិនល្អនឹងឯងដាក់ខ្លួនទៀតយើងពោលពាក្យមួយម៉ាត់មួយប្រអស់ពាក្យមួយម៉ាត់មួយប្រអស់ហ្នឹងគឺយើងសន្សំទុកសម្រាប់ខ្លួនឯងអញ្ចឹងទៅវាច្រើនណាស់មួយយប់មួយថ្ងៃហ្នឹងពាក្យដែលអត់ខ្លឹមសារហ្នឹងវាចេះតែហូរទៅដូចទន្លេកងគាហើយយើងសន្សំមួយថ្ងៃហ្នឹងប្រហែលមួយអាទិត្យប្រហែលមួយខែប្រហែលទៅវាច្រើនណាស់អាពាក្យតកោះអីហ្នឹងមួយថ្ងៃហ្នឹងគម្រោះគម្រើយអ្នកស្រែកអញ្ចឹងតែហើយវាសន្សំមកទុកក្នុងសណ្ដានហ្នឹងហើយមានដែលលៀងជំរះដោយថាយើងមានរោគតែមានរោគមហារីកអញ្ចឹងយើងអត់ដែលដាក់ថ្នាំបន្សាវាផងធ្វើមកជាយកយើងរីកទៅអនុស័យកិលេសគ្រប់យ៉ាងហ្នឹងដូចគ្នាតែអញ្ចឹងពាក្យ
ពួកជនដទៃនិយាយនោះទេម្នាក់ត្បិតសัตว์មិនមែនសៅមងដោយពាក្យដែលជនទាំងឡាយដទៃនិយាយនោះទេបុគ្គលណាតក់ស្លុតនឹងសំឡេងដូចជាសัตว์ឆ្លុះក្នុងព្រៃណាអ្នកប្រាជ្ញហៅបុគ្គលនោះថាជាអ្នកមានចិត្តស្រាលបើឆ្លុះរន់លូសំឡេងស្លឹកឈើនោះក៏វាតាជាវាមិនមកមិនមកមិនមកទៅមុខទៅក្រោយទៅមុខទៅក្រោយណានឹងជាអ្នកមានចិត្តស្រាលកិច្ចវត្តមិនសម្រាប់ដល់បុគ្គលនោះទេនឹងកិច្ចការងារដែលយើងត្រូវធ្វើអត់សម្រាប់ទេឡៃទៅទៅដោះស្រាយនឹងពាក្យគេនិន្ទាពាក្យគេសរសើរនឹងណាយើងធ្វើមហូបមួយឆ្នាំអញ្ចឹងឧទាហរណ៍ណាបានបនពេញណាក្រាន់តែក្នុងមហូបនឹងវាសាបតែមកជួបអ្នកបរិភោគប្រៃគេថាមហូបនេះក៏សាបម្លេះឯងធ្លាក់បនអស់លីណែតាមពេតលោកឆាន់មានថាប្រៃមានថាសាបណាលោកឆាន់ឆ្អែតហើយណែសុខភាពល្អហើយមកចំពោះអ្នកម្នាក់ដែលគាត់ចូលចិត្តប្រៃហ្នឹងក៏មកស្ដីឲ្យតែជួស្លោអីក៏សាបម្លេះឯងនេះខ្វះការអប់រំចិត្តធ្លាក់ចិត្តក្តុកអស់បនលីមួម៉ៅនឹងគេថាស្លោសាបតាមពេតវាសាបមែនហ្នឹងយើងបន្ទប់អត់ចប់ក៏មួម៉ៅដែរណាហើយសាបទៅសឡទៅតែចិត្តយើងកំសាបចិត្តយើងវាប្រៃទៅហើយមែនណាមែនណាបងមរានោះណាហ្នឹងចាំនឹងចប់សូត្រនឹងសូត្រទី8ណាព្រះតថាណាកុលខរណីសូត្រទី8ហ្នឹងមានសេចក្តីដូចតទៅបទថាអច្ឆោគិលហៈបតោដែលប្រែថាដល់ភាពច្របូកច្របល់ណែអច្ឆោគិលហៈបតោបានឮថាភិក្ខុនោះរៀនកម្មដ្ឋានក្នុងសំណាក់ព្រះសាស្តាហើយចូលទៅកាន់ដងព្រៃលុះចូលទៅបណ្ឌបាតក្នុងស្រុកក្នុងថ្ងៃទី2ដោយមេរយាតដែលគួរជ្រះថ្លាលោកសង្រួមមែនណាលោកអ្នកសង្រួមទាំងក្នុងទាំងក្រៅនឹងមើលទៅគួរជ្រះថ្លាហ្មងណាណាដាក់ស្បង់ចីវរទៅគួរឲ្យគោរពណាត្រកូលខ្លះជ្រះថ្លាក្នុងអរិយាបថរបស់លោកក្រាតថ្វាយបង្គំដោយបញ្ចង្គបដិស្ថានហើយថ្វាយបណ្ឌបាទស្គាល់បញ្ចង្គបដិស្ថានណាណាអង្គ5ក្បាល1ដៃ2ជើង2ជើង2ដែលយើងថ្វាយគុំសំឯងហ្នឹងអង្គ3ឯងអត់មានក្បាលជើងដែលបត់ជើងហ្នឹងអត់អស់អង្គណាតលតែអង្គុយចောင်းហោងមិនអង្គុយលុតជើងទេអង្គុយចောင်းហោងហើយបានដាក់ដៃស្ដាំចောင်းហោងហើយដាក់ដៃផ្គុំគ្នាទៅហើយក្រាបចុះដាក់ដៃស្ដាំមុនហើយបានដាក់ជើងហើយដាក់ដៃឆ្វេងលូនទៅផ្គុំគ្នាអង្គក្រាបហើយបានដកដៃណែគួយចောင်းហោងកើតណែឥឡូវអត់ស្លៀកក្បិនគួយកំកើតពោះក្បាលពោះវាធំក៏ឯទៅបាសជើងច្រោងអត់មានទេណែធ្វើបានតាហ្នឹងហើយបញ្ចង្គបដិស្ថានហ្នឹងគឺប្រកបដោយអង្គ5ហ្នឹងណែនឹងថ្វាយគុំព្រះប្រកបដោយអង្គ5ហ្នឹងឯគេបានស្ដាប់ផតតានមោទនាហើយក៏ជ្រះថ្លាក្រៃលែងឡើងនិមន្តថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនសូមលោកម្ចាស់និមន្តទទួលភិក្ខាស្អីភិក្ខាណែបាយហ្នឹងហៅភិក្ខាក្នុងទីនេះរហូតអស់កាលជានិច្ចណែបាយសក់នឹងគាត់ជ្រះថ្លាព្រះថេរៈនោះទទួលហើយការបរិភោគអាហាររបស់គេក៏ផ្គងសេចក្តីព្យាយាមប្ររព្យាយាមដារ៉ាបានសម្រេចប្រហាត
ba sọ nâng cư miền bọn bố nữa bởi kê chẳng hạn lâu tăng vì nơi có nơi bởi thọ chôn nên dễ tới lúc bàn chẳng hạn nâng tôi có chi dìm bàn xâm rạch bởi ra hạt đôi bàn thoa ra ra hạt tập hòl đó lâu chẳng đến chẳng tới ở cha nè ba sọ mình nè hãy kết ta tới cầu ni tới cầu nâng miền ốc bà kà rạc đòi dương chả dương nâng tới khả nông tì đột tì đôi mà đại ca đôi chân nét từ sau sẽ đầy sóc này phó xa mà bắt khăn nông tì nụ lúc bắt từ nè từng cổ từ cổ nâng nè cổ nâng bàn bọn cho nè thu tiền chung bộ bởi khai nà sọ bò rì sọt cài lê bắt tha ách chập hìa sẽ sẽ đầy tha bàn lưu tha tê bạch tị đà nụ mình đăng tha bởi thế ra chì bởi khai nà sọ chẳng bàn bởi khía tha lúc bởi rô chiêng tê và đá nâng chẳng ai à. Nè nè tớ kết thả và thế đá ní mình tớ càng sọc đọt tê và thế đá nâng kết thả lâu chọc hà kết khó và thọ chôn nâng dân cũng kết ấy và đẹp đá chả ơn đã kết chả ơn khỏi nè chẳng dân kết sọc xa bị cả bệnh tớ trở à càng nằm bà dân kết ở vầy ở hù bị dân đắm là nâng khỏi nên chết cho bất thời chốn xong bấy tê và đá mà kết ọt đăng thần lộ cho bệnh khai nà sợ bỏ nên kết khó tức nông lộ thần lộ cho bệnh khai nông liệp sự cả rạc khai nông tự cô là ngay bạn ọt tơ nà chẳng anh bố lại lộ đăng khai luôn đến nó lộ bố lộ bánh bạn kia thả bí rô hay mình tự cản tê đợt tê mình nóng quay khai nông tì đợt tê miền cổ chớ nâng xa lá chăn chết đà cho đường quay nông tiết tại muối rồi hốt bỏ cả trên nít có ai bị khó đang bị ní đòi phép cho bột cho bò bê khắc bị khó ní nâng cọp bay bật tu xa rãi tờ cổ ní dương nâng đạt tươn bị khó nô đôi chân nét bộ đôi chân nó tờ bồ nâng kia thà tiêu đà nâng bỏ thà sẵn thà nế sẽ kể đầy thà khăn nông tí chết thuyền có rộng đà mà nô tầng lại chào và thọc nông tìm mình sử dụng xa mà nên cái này chào xa mà bọt tha sang cầm cầm mẹ bài tha mau bởi chung khả nìa bọt tha mơ mòn tên tế bài tha nì dây khả nìa nẹ sử dụng cho chất chụp nế dây bọt tha manh chắc tanh chắc bài tha bố nâng dường phóng bố nâng kỳ phóng bọt thà kẹt môn tà răng bài thà bố hai đồ vây bọt thà bố hù hệ sử thi nâng tì bà đà xu thà bố ấy bàn kìm dây khá nế bàn lộ thà bố hù hệ sử thi bà chô hà sẽ đầy thà xâm lên đá chìa sử trâu tương ní miền tràn khả nông lộ xâm lên nông lộ nâng hào thà chìa sử trâu bố ạch biệt biên nơi cổ xo lạc côn nông đàn chật bỏ hiểu nâng oi sạp xôn tới bố xâm lê nâng bọt thà nẹ tê nét bài thà bố hẹ nụ bố cố nẹ miên tạp bạ nụ mình có bây yên khám hạ lời nâng bịa bỏ lộ bọt thà nẹ hẹ tê nẹ sẽ kê đầy thà có sát nâng sáng món bố bịa đàn mà nụ đột tì bố nụ hà ấy có mần mền dừng kê thà dừng ở cỡ vì dừng luôn dân cư mình là cọ đôi bịa kỳ tì nè lúc xong đây là sát tay sau món đòi ba bậc cam đại luôn vợ bọt đã viết tạm mì cô và thà sẽ cái đây thà mà rất nông bấy rồi mình tọt slot đòi xong lên này slot chơi chạy đàm đại trời cho bọt dạng ná kê chung mô thà chỉ nè tọt slot đòi xong lên nụ đôi chân nọ bọt thà nìa xa xăm bà chạy tế sẽ đầy thà vọt rồi bọt nè miền chạy xa nụ rồi mình bỏ đi sọt nè cổ xa là bỏ dương đôi khi nè đấy không thà lại bộ bật vọt nguồn tập bạc thông thông xong bây trăm thầy cổ xa là nạ tiên nâng có bộ ba ra xa nè và dương nơi khăn nông này thà thì chìa xa nè chìa xa nâng ổn chiêng thì chìa bào nè mẹ nè chìa bào dân chê dân thá của mình cũng ra được nhô
ជាយើងឬពាក្យតែងទួចញោកកញាក់សាច់ឯព្រះថេរៈក៏បីជ្រាបថាមានវត្តបរិបោហើយព្រោះជាព្រះខេណាស្រប់ណាកុលខរណីសូត្រទី5ចប់សូមអនុមោទនាសូត្រទី8តមិនថា5ហើយវាជីបតវាជីបតតសូត្រទី9សម័យមួយវាជីបតកៈបតកៈវិខខមួយរូបនៅក្នុងដងព្រៃមួយចិត្តក្រុងវេសាលីក៏សម័យនោះឯងវាជីបតកៈវិខខមានការដើរលេងអស់ពេញមួយរាត្រីក្នុងក្រុងវេសាលីណានឹងសម័យព្រះអង្គគង់នៅផងណាណាលោកដើរលេងអស់មួយយប់ណាត្រង់សម័យនេះទៀតហ្នឹងបាញ់និយាយណា2000ឆ្នាំមុនហើយព្រះអង្គគង់នៅទៀតផងគ្រានោះឯងភិក្ខុនោះបានសំលេងកឹកកងនៃការវាយនិងការប្រគំតន្ត្រីក៏ខ្សឹកខ្សួលពោលគាថាក្នុងវេលានោះថាយើងមកក្នុងព្រៃតែម្នាក់ឯងនឹងភិក្ខុដែលនៅក្នុងព្រៃណាណាតែវជីវតកៈនឹងដែលដើរហើយណាដល់នេះលោកកើតសេចក្តីខ្សឹកខ្សួលព្រោះឮសំឡេងកឹកកងនៃតន្ត្រីនឹងលោកកើតសង្វេគណាខ្សឹកខ្សួលក្នុងខ្លួនលោកលោកថាយើងមកនៅក្នុងព្រៃតែម្នាក់ឯងដូចជាកំណាត់ឈើដែលលោកយំនឹងមិនមែនយំព្រោះលោកសង្វេទេលោកយំព្រោះថាគេសប្បាយឯណោះឯងមកនៅក្នុងព្រៃម្នាក់ឯងនឹងមានអីចឹងណាបានជាយំព្រោះយំមានច្រើនប្រភេទខ្ញុំឃើញណាថ្ងៃមុននោះដឹងយំយំព្រោះអីទេខ្ញុំឃើញយំឈប់ពីយំក៏សើចទៅណាហ្នឹងថាយំគិតថាម៉េចទេណាណាដោយវិខោនេះហើយលោកនោះក៏លោកយំដែរណាយើងមកនៅក្នុងព្រៃតែម្នាក់ឯងដូចជាកំណាត់ឈើដែលគេចោលក្នុងព្រៃក្នុងរត្រីប្រកាសដូច្នេះមិនមានអ្នកណាអន់ជាងយើងទៅទៀតទេថាលោកនៅក្នុងព្រៃលោកថាលោកអន់ហ្មងគិតចឹងមកលោកយំណែដល់យីបោះយូរឲ្យដូចចាញ់ប្រៀបគេណែកោះអីចឹងតែទៅប្រៀបអីនឹងកោះមែនកាយហើយអ្នកបុះមានគុណធម៌គួរឲ្យជ្រះថ្លាណោះតែប្រៀបនឹងកុហកមិនដូចទេកុហកនឹងថោកទាបហើយនៅភេទហ្នឹងគ្រានោះឯងទេវតាដែលអាស្រ័យនៅក្នុងដងព្រៃនោះជាអ្នកអនុគ្រោះប្រាថ្នានៅប្រយោជន៍ដល់ភិក្ខុនោះចង់ធ្វើភិក្ខុនោះឲ្យសង្វេគក៏ចូលទៅរកភិក្ខុនោះលុះចូលទៅដល់ហើយទៅពោលគាថានឹងភិក្ខុនោះថាខវជីបតកៈហ្នឹងណាពោលថាអេកកោវៈធម្មអរញ្ញេវិហារសេអបវត្ថង្វៈវណស្មង្តិរុកੰតាសតេពហុកាបេហយន្តេនេរយិកាវិយៈសកៈគាមានណតេលោកនៅក្នុងព្រៃតែម្នាក់ឯងដូចជាកំណាត់ឈើដែលគេចោលនៅក្នុងព្រៃមែនតែមានជន់ច្រើនគ្នាស្រឡាញ់លោកនោះណាលោកមកគង់ម្នាក់ឯងនោះជន់ច្រើនគ្នាស្រឡាញ់លោកណាដោយពពួកសត្វក្នុងឋាននរកស្រឡាញ់ពួកទេវតាក្នុងឋានសួគ៌យល់ពីទេវតានោះណាទុកក្នុងនរកក្រៃលែងណាស់នឹកគិតថាទេវតាឋានសួគ៌សុខក្រៃលែងណាស់ដល់យើងឈឺក្បាលយើងមើលគេអត់ឈឺគេញឹមញែមស្រួលយើងណាយើងទៅសើអ្នកអត់ឈឺហ្នឹងហ្នឹងឧទាហរណ៍អញ្ចឹងណាសត្វនរកហ្នឹងទៅសើឋានសួគ៌ហ្នឹងថាក្រៃលែងណាស់លំដាប់នោះឯងភិក្ខុនោះលុះទេវតានោះធ្វើឲ្យសង្វេគហើយក៏ដល់នៅសេចក្តីសង្វេគណានឹងតទេវតាដាស់តឿនវជីបតៈក្នុងព្រះថាថាទី9ហ្នឹងមានសេចក្តីដូចតទៅបតវជីបតកោគឺរាជបុត្រណាក្នុងដែនវជីលះបងស្វែងទីឆាត់ចេញបួសណា
ចឹងបានលោកជាប់ជពាក់នឹងដូរតន្ត្រីឬសំឡេងហ្នឹងលោកសំវេកខ្លួនឯងណាមិននៅម្នាក់ឯងដូចគាត់អស់ដែលគេចោលក្នុងព្រៃបាទថាសពរតចារោគឺវិរៈនៃមហោស្រពអស់រត្រីទាំងពួងលោកនៅក្នុងព្រៃឬសំឡេងគេរាំច្រៀងណាសេចក្តីថាសេចក្តីរីករាយដែលអ្នកស្រុកសើចសប្បាយក្នុងការលេងក្នុងខែ12តបតែងដោយទងជ័យនិងទងសម្ពុតប្រព្រឹត្តទៅទូទាំងព្រះនគរសប្បាយប៉ុណ្ណាទៅឈ្មោះថាវិរៈនៃមហោស្រពរហូតអស់យប់ពេញមួយយប់ហ្នឹងពិតហើយអ្នកខត្រឹកនេះមានចប់តតែមួយរហូតណាណាដល់ណារហូតដរាបតានេះចាតមហារាជកាបតាតរិយតាលៃតវាហេតៈនិខោសសតាំងគឺសំលេងកឹកកងនៃតន្ត្រីមានស្គរជាដើមដែលគេប្រគំហើយនិងគ្រឿងខ្សែមានពិណជាដើមដែលគេលេងហើយបតាអភិសិសិក្តីថាបានឮតែក្នុងក្រុងវេសាលីមានបរិជា7,707អង្គណាឯឧបរាជនិងសេនាបតីជាដើមរបស់បរិជាទាំងនោះក៏មានប៉ុណ្ណោះដូចគ្នាទាំងឧបរាជក៏ប៉ុណ្ណឹងដែរសេនាបតីក៏ប៉ុណ្ណឹងដែរច្រើនណាស់7,003ដងប្រហែលណាណាច្រើនណាស់7,021 20,000ជាងណាហើយនៅភរិយានៅប្រពន្ធទៀតនោះការបរិជាទាំងនោះតែងខ្លួនហើយចុះកាន់ថ្នល់ដើម្បីប្រាថ្នានឹងលែងអខត្តរិកភិក្ខុវជីបុត្រដើរចង្ក្រមនៅក្នុងទីចង្ក្រមធំប្រមាណ60ហត្ថឃើញប្រច័ណ្ឌដែតនៅលើផ្ទៃអាកាសឈរអាស្រ័យផែនកដាចុងទីចង្ក្រមពោលនគរថាដែលលោកដូចសំណោះខ្លួនឯងម្នាក់ឯងជាស្ដេចមកនៅក្នុងព្រៃណាបាទថាអបវិធាំងវៈវណ្ណៈស្មឹងទិរុកាំងសិក្ដីថាដោយកំណាត់ឈើដែលគេចោលក្នុងព្រៃព្រោះជាអ្នកវាចាគ្រឿងតបតែងខ្លួនគឺសម្ពុតជូតក្បាលនៅឃើញសម្ពុតជូតក្បាលហ្នឹងណាពួកទេនីគេចូលចិត្តរុំក្នុងតង់ណាណាមិនដឹងមិនថ្ងៃដោះទេក្លិនដោយស័កសពនៅលើក្បាលអញ្ចឹងណាបាទថាបាបិយោសិក្ដីថានឹងមានអ្នកដតីណាដែលអាក្រក់ជាងយើងនឹងលោកគិតអញ្ចឹងបាទថាបិហយន្តិសិក្ដីថាទេវតានិងមនុស្សជាច្រើនប្រាថ្នាចំពោះលោកថាពធរៈនៅក្នុងព្រៃជាអ្នកត្រួតត្រងនៅសម្ពន្ធបាំងស្គូលជាអ្នកកាន់បណ្ណបាតជាអ្នកត្រាច់បណ្ណបាតតាមលំដាប់ផ្ទះមានសេចក្តីប្រាថ្នាតិចមានសេចក្តីសន្តោសនឹងទេវតាពញ្ញុលកន្លែងហ្នឹងទៀតណែហើយបាទថាសក្កគាមីណាំងគឺកំពុងទៅកាន់សួរខ្លះទៅហើយខ្លះនឹងប៉ុណ្ណឹងទៀតចប់បច្ចិបតកៈសោទី9សូមអនុមោទនាសច្ឆាយៈណែសច្ឆាយៈសោទី10សម័យមួយភិក្ខុមួយរូបនៅក្នុងដងព្រៃមួយក្នុងដែនកោសលក៏សម័យនោះកាលមុនភិក្ខុនោះជាអ្នកស្វាធ្យាយសច្ឆាយៈណែគឺស្វាធ្យាយបាលីថាសច្ឆាយៈច្រើនហួសពេលវេលាដល់សម័យក្រោយមកភិក្ខុនោះក៏មានសេចក្តីខ្វល់ខ្វាយតិចជាអ្នកនៅស្ងៀមញ៉ាំងកាលឲ្យប្រព្រឹត្តកន្លងទៅដោយផលសមាបត្តិផលសមាបត្តិសពណែអ្នកដែលធ្លាប់ឮសូត្រធម៌ហ្នឹងគេធ្លាប់អញ្ចឹងណាវិខោពីដើមលោកសូត្រទៅហើយដល់ក្រោយមកលោកគង់នៅក្នុងសមាបត្តិទេវតាធ្លាប់ឮលោកសូត្រអញ្ចឹងអាគ្រានោះទេវតាដែលអាស្រ័យនៅនាដងព្រៃនោះមិនបានស្ដាប់ធម៌របស់វិខោនោះក៏ចូលទៅរកវិខោនោះលុះចូលទៅដល់ហើយទៅពោលគាថានឹងវិខោនោះថានឹងធ្លាប់ស្ដាប់ណាបបិទ្ធវិខោប្រហែលអ្វីបានជាលោកនៅរួមរូបរួមជាមួយនឹងពួកភិក្ខុហើយលេងស្វាធ្យាយនៅធម្មបទណាបទនៃធម៌ធម្មបទ
បុគ្គលអ្នកស្ដាប់ធម៌រមែងបាននៅសេចក្តីជ្រះថ្លាទេដែលស្ដាប់ព្រះឯអ្នកដែលសម្ដែងធម៌រមែងបាននៅសេចក្តីសរសើរក្នុងបច្ចុប្បន្ននឹងអ្នកសម្ដែងធម៌នឹងវិខោនោះតបថាពីមុនមានសេចក្តីពេញចិត្តក្នុងធម្មបទពិតមែនណាបលីថាអហុបរេធម្មបតេសុឆន្ទោយាវៈវិរិយកេណៈសមាគមមហៈយតាវិរិយកេណៈសមាគមមហៈយ៉ាងកញ្ចិតតថាងវៈសុតាំងមុតាំងវាអញ្ញាយនិខេបណមាហុសន្តោតេនឹងពីដើមនៅលោកពេញចិត្តនឹងសោតក្នុងបទនៃធម៌ពិតមែនតែឥឡូវនេះយើងបានដល់វិរិយកធោអស្ចារ្យណាហើយកាលណាបើយើងបានដល់វិរិយកធោហើយសប្បុរសទាំងឡាយបានដឹងហើយក៏សរសើរនឹងការលះបង់អារម្មណ៍ណាមួយគឺរូបដែលឃើញបានដោយភ្នែកឬសំឡេងដែលឮបានដែលឮហើយណារូបដែលឃើញហើយឬសំឡេងដែលឮហើយក្លិនរសផលតពៈដែលពលត្រូវហើយនឹងលះបង់នៅអារម្មណ៍ចប់ជពៈនឹងប៉ុណ្្នឹងឯងគេថាបោះលោកណាសូមអនុមោទនាព្រះថាថាអសច្ឆិយៈសោតនឹងថាយ៉ាងសុខខាងត្រឹមតែជានិបាតបាត់ថាសច្ឆិយៈពហុលោសេចក្តីថាការស្វាធ្យាយដោយអំណាចនៃនិស្សរណៈនិងបរិយ័តលោកចេះបរិយ័តច្រើនគឺស្វាធ្យាយច្រើនហួសវេលាបានឮថាភិក្ខុនោះបោះសម្អាតទីសម្រាប់ពេលថ្ងៃរបស់អាចារ្យហើយឈរមើលអាចារ្យកាលឃើញអាចារ្យនោះកំពុងដើរមកទៅក្រៅឡើងទៅទទួលបាត្រនឹងចៃវរកាលអាចារ្យអង្គុយលើអាសនៈហើយក្រាលណាអាសនៈដែលក្រាលទុកហើយក៏យកផ្លិតស្លឹកថ្នោតបក់ឲ្យប្រាប់ទឹកឆាន់ទឹកលៀងជើងហើយលៀបប្រេងថ្វាយបង្គំឈូរៀនឧទេធ្វើការស្វាធ្យាយរហូតដល់ព្រះអាទិត្យលិចអស្ចារ្យលោកព្យាយាមណែម្រើប្រពជាផងអាចារ្យហ្នឹងពីខោនោះយកទឹកចូលទៅតាំងទុកក្នុងបន្ទប់ទឹកដុតភ្លើងក្នុងចង្ក្រមណែក្នុងទីចង្ក្រមមុនកាលអាចារ្យងូតទឹករួចហើយដើរមកក៏ងូតទឹកណែក៏ជូតទឹកត្រង់ជើងគក់ច្បាច់ខ្នងពេលកាលងាយច្រើនណាស់ណាថ្វាយបង្គំហើយរៀនឧទេសទៀតធ្វើការស្វាធ្យាយក្នុងបឋមយាមទៀតណែយកកិច្ចវត្តនឹងបម្រើព្រះចារផងរៀនផងសម្រាប់កាយក្នុងមជ្ឈមយាមក្រោកឡើងក្នុងបច្ឆមយាមពេលជិតភ្លឺនឹងរៀនឧទេសធ្វើការស្វាធ្យាយដរាបដល់អរុណរះទៅពិចារណាសំឡេងដែលរលត់ទៅហើយដោយការអស់ទៅនឹងស្វាធ្យាយហើយពិចារណាធម៌កើតឲ្យរលត់នោះចម្រើនវិបស្សនាក្នុងខណ្ឌ5គឺឧបតិរូបដ៏សេះអំពីនោះមានភូតរូបនិងនាមរូបដែលសម្រាប់ហើយសម្រាប់ប្រារហតយ៉ាងនេះលោកក៏ឈប់ខ្វល់ខ្វាយនឹងអត់ទៅកិច្ចការដែលលើកត្រូវធ្វើលែងធ្វើទៀតទៅបាត់ថាអបោសកោសេចក្តីថាមិនខ្វល់ខ្វាយក្នុងការរៀនឧទេសនិងក្នុងការស្វាធ្យាយបាត់ថាសកមេយតិសេចក្តីថាពិខុនោះគិតថាឥឡូវនេះយើងនឹងកបីធ្វើការស្វាធ្យាយដើម្បីប្រយោជន៍ណាប្រយោជន៍របស់យើងនោះដល់ទីបំផុតហើយឥឡូវនេះប្រយោជន៍អ្វីដោយការស្វាធ្យាយរបស់យើងដូច្នេះហើយញ៉ាំងវេលាឲ្យកន្លងទៅដោយសេចក្តីសុខដែលការរំពីផលសមាបត្តិបាត់ថាអច្ឆិអច្ឆភាសិសេចក្តីថាទេវតាគិតថាការតអញ្ចឹងមិនសប្បាយកើតដល់ពធរៈឬថាដល់អាចារ្យរបស់លោកប្រហេតអ្វីណោះលោកទៅមិនស្វាធ្យាយនៅសំឡេងដ៏ពិរោះបើលោកស្វាធ្យាយពិរោះទៀតណាទេវតាជាប់ចិត្តដោយក្នុងការមុនដូច្នេះហើយទៅទៅឈរនិយាយក្នុងទីចិត្តណា
ព្រះពុទ្ធវចនៈទាំងពួងលោកប្រាថ្នាយកក្នុងបទថាធម្មបទានិធម្មបទហ្នឹងគឺព្រះពុទ្ធវចនៈបទថានិធិយសិប្រែថាមិនស្វាជាយបាលីថានិយិនិតិយសិខ្លះសេចក្តីថាមិនកាន់យកបទថាប្រសាំងសាំងគឺអ្នកពលធัวរមែងបាននៅសេចក្តីសរសើរប្រសាំងសាំងអ្នកដែលពលធัวនោះប្រមែងមានអ្នកសរសើរថាជាអ្នកត្រួតត្រងណាអភិធម្មជាអ្នកត្រួតត្រងប្រសូតជាអ្នកត្រួតត្រងវិន័យនឹងអ្នកពលធัวនឹងដូចយើងរៀនអភិធម្មអញ្ចឹងគេថាកូនសិស្សអភិធម្មណាតើបានចេះផងហ្នឹងណាទៅចូលលោភៈអីតិចតួចបាក់បើកតើតប់ហ្នឹងណាកូនសិស្សអភិធម្មធម្មតាណាកូនសិស្សអភិធម្មណាបតាវិរិយកេណៈបានដល់ដោយអរិយមគ្គបតាអញ្ញាយៈប្រែថាដឹងហើយណាបតថានិខេបណង្គសេចក្តីថាលោកសំដែងដល់ពុទ្ធេរៈនោះថាសប្បរោះរមែងពោលវិសិជ្ជនាវិសិជ្ជនានឹងឆ្លើយវត្ថុដែលឃើញហើយនឹងស្ដាប់ហើយជាដើមតែនេះមិនមែនសំដែងដល់ព្រះពុទ្ធអធិប្បាយថាពុទ្ធេរៈឲ្យវិសិជ្ជនាពុទ្ធវចនៈដោយពាក្យប្រមាណប៉ុណ្ណោះប៉ុណ្ណេះមិនក៏បីជាអ្នកស្វាជាយរហូតអស់កាលជានិច្ចតែថាភិក្ខុអ្នកស្វាជាយហើយដឹងថាយើងអាចជាអ្នកត្រួតត្រងអត់ឬធរប្រមាណប៉ុណ្ណេះដូច្នេះហើយក៏បីបដិបត្តិដើម្បីធ្វើនៅទីបំផុតនៃទុកនៃវត្តដាក់ទុកនឹងចប់អត់សច្ឆាយសោទី10ទាំងសូមអនុមោទនាវត្តដាក់ទុកបានដល់អីសម្ញវត្តដាក់ឥឡូវចុះវត្តដាក់ទុកបានដល់អីសម្ញយើងញៀងសួរពីវត្តដាក់ឆ្លើយហើយបានដល់បានដល់អីកម្មវិបាកកិលេសចុះវត្តដាក់ទុកណាវត្តដាក់ទុកស្អីទៅហកម្មនឹងឯងវិបាកនឹងដែរដូចគ្នាណាកម្មវិបាកហើយនឹងកិលេសនឹងគឺវត្តដាក់ទុកឯងណាហើយនៅណាច្រើនប្រសូតទៀតយកមកប្រសូតទៀតចុះនៅសូត្រទី11អយោនិសោមនសិការៈសូត្រសម័យមួយភិក្ខុមួយរូបនៅក្នុងដងព្រៃមួយក្នុងដែនកោសលក៏សម័យនោះឯងភិក្ខុនោះទៅនៅក្នុងទីសម្រាកក្នុងវេលាថ្ងៃត្រេះរិះវិតកៈណាទាំងឡាយជាអកុសលដល់លាមកណាព្រោះវិតកៈគឺមាន6អកុសលវិតកៈ3ហើយកុសលវិតកៈ3ណាដូចលោកបុះហើយគង់នៅជាសក់អញ្ចឹងហើយកុសលវិតកៈហើយដល់លោកចង់សក់មកវិញគឺអកុសលវិតកៈណាត្រេះរិះទៅរកាមណាហើយកាមវិតកៈត្រេះរិះដើម្បីបៀតបៀនជាបាទជាបាទវិតកៈនឹងវិហិង្សាវិតកៈនឹងអកុសលវិតកៈ3ហើយដល់កុសលវិតកៈគឺនេកមៈវិតកៈអព្យាបតៈវិតកៈហើយនឹងអវិហិង្សាវិតកៈ6ហ្នឹងគ្រានោះឯងទេវតាដែលអាស្រ័យនៅក្នុងដងព្រៃនោះជាអ្នកអនុគ្រោះប្រាថ្នានៅប្រយោជន៍ដល់ភិក្ខុនោះចង់ធ្វើភិក្ខុនោះឲ្យសង្វេគក៏ចូលទៅរកភិក្ខុនោះលុះចូលទៅដល់ហើយទៅពោលគាថានឹងភិក្ខុនោះថាណែអយោនិសោមនសិការាសោវិតកេហេខច្ឆសេអយោនិសោបដិនិសច្ចនិសច្ចយោនិសោអនុវិចន្តយៈណែសត្ថារាងធម្មង អរភៈ សង្ឃង សីលា និវត្តនោ អធិកច្ឆសិបា មោជិង បៃតសុខៈ មសង សិយង តតោ បាមុជ្ជពហុលោ ទុក្ខសន្តង ករេសសីតេ លោក
ដែលវិតកៈទាំងឡាយទំពាស៊ីបានព្រោះមិនយកចិត្តទុកដាក់ដោយឧបាយប្រាជ្ញាណាវិតកៈនឹងទំពាស៊ីចិត្តយើងនឹងពេលដែលទួលទានដំណេកមិនលក់អីហ្នឹងគឺមិនយើងមិនលក់អីគឺវិតកៈនឹងវាស៊ីចិត្តនឹងគ្រប់ណែមែនទេទៅពេលស៊ីគ្រប់តិចចុកជើងតិចស្អីចឹងតែណែនឹងគឺវិតកៈហ្នឹងហើយវាកើតឡើងហើយធ្វើម៉េចឲ្យបាត់ធ្វើម៉េចក៏បំបាត់ទៅវាកើតហើយក៏វាលត់ទៅហ្នឹងចូលលោកលះបង់អ្នកទេវតានឹងបញ្យលចូលលោកលះបង់ឧបាយមិនមែនជាប្រាជ្ញាចេញយើងគិតខុសវិតកៈនឹងកើតដែរទាំងហើយចូលត្រេះរិះដោយឧបាយប្រាជ្ញាវិញណែគិតថាបានថាមានអីហ្នឹងនឹងគិតខុសទេគិតថាមិនត្រូវឬក៏ពេលឈឺគិតថាលំបាកណាអាហ្នឹងក៏គិតខុសដែរគិតមិនត្រូវខ្ញុំនេះពេលឈឺណាឈឺនឹងបាទៅមកជាទេអានឹងគិតត្រូវឬគិតខុសគិតខុសហើយចាគិតមិនត្រូវខ្ញុំអ្នកខ្ញុំអូនគិតមិនត្រូវដូចថាឈឺណាណាអានឹងនិយាយពីរៀនគិតហ្នឹងរៀនគិតតែពេលដែលគិតឃើញតែឈឺហ្នឹងជារបស់ដែលមានពិតគណៈហ្នឹងជាធម្មៈដែលកំពុងមានអាស្រ័យបច្ច័យទុក្ខសហកតៈកាយវិញ្ញាណទុក្ខវេទនាណាអាហ្នឹងឯងគិតត្រូវវិញណាណាដែលថាយើងចង់ជាហ្នឹងគឺគិតខុសទេឈឺហ្នឹងវាមានព្រោះបច្ច័យណាវាមានព្រោះហើយជារបស់ដែលគួរសិក្សាណែដោយបរិញ្ញាកិច្ចកំណត់ដឹងនៅនាមធម៌ដែលព្រមដោយបច្ច័យកំពុងកើតហ្នឹងស្គាល់ធម៌ហ្នឹងឯងនឹងគិតត្រូវសមាបដិបទាសមាទិដ្ឋិឬក៏យោនិសោមនសិការៈធ្វើទុកក្នុងចិត្តហ្នឹងត្រូវតាមការពិតនៃសច្ចធម៌ដែលកំពុងមានកំពុងប្រកាសហ្នឹងឯងនឹងអត់មានយើងមិនអាចហាមកុំឲ្យនឹកគិតចង់ជាបានទេអានឹកគិតចង់ជាហ្នឹងអាហ្នឹងក៏វាមានហើយវាជារបស់ពិតដែរណាបន្តែបានវាគិតចង់ជាអាហ្នឹងគឺជាអយោនិសោមនសិការៈណាអញ្ចឹងតាល់តែស្ដាប់ពធអញ្ចឹងទៅក៏យល់ណានឹងបានទេវតានឹងប្ររូបថែមទៀតថាចូលហើយចូលត្រេះរិះដោយឧបាយប្រាជ្ញាវិញទេវតាបញ្យលអញ្ចឹងហើយបានប្រារព្ធនៅព្រះសាស្តាគិតព្រះអង្គព្រះធម៌និងព្រះសង្ឃជាអ្នកប្រព្រឹត្តសិលរមែងបាននៅបាមោជៈបៃតេសុខៈឥតសង្ស័យគិតក្នុងប្រតនត្រ័យនឹងបោសុតក្រៃលែងណាមានផពវាសនាហើយបានមកជួបព្រះអង្គណែជាអ្នកត្រាស់ដឹងជាពុទ្ធជាសាស្តានៃទេវតានិងមនុស្សក្នុងលោកចឹងទៅយើងអ្នកបង្អោនចិត្តទៅដើម្បីស្ដាប់ធម៌ទៀតហ្នឹងបដើមានយោនិសោមនសិការៈទេវតានឹងបញ្យល់ចឹងបើលោកបានប៉ាមកជាច្រើនជាងនេះទៅទៀតនឹងធ្វើនៅទីបំផុតຕົកបានគ្រានោះឯងពិខោនោះលុះទេវតានោះធ្វើឲ្យសង្វេគហើយក៏ដល់នៅសេចក្តីសង្វេគនៅក្នុងព្រះថាថាសោតនឹងតិចទេគឺអកុសលវិតកេណបានដល់មហាវិតកៈ3គឺកាមវិតកៈជាដើមនោះហៅថាមហាហ្មងហ្នឹងអូខ្លាំងថ្ងៃណាក៏មានវាហ្នឹងដែរណាថ្ងៃណាពេលណាក៏ចេះតែត្រេះរិះតរករឿងឆ្ងាញ់រឿងស្អាតរឿងល្អហ្នឹងនឹងបានថាមហាវិតកៈអញ្ចឹងទៅបតថាអយោនិសោមនសិការោការាប្រែថាព្រោះមិនធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាបតថាសោប្រែថាលោកនោះសោលោកគេអញ្ចឹងទៅបតថាអយោនិសោប
បដិនិស្សជ្ជៈគឺលោកចូលវាការមិនធ្វើទុកក្នុងចិត្តដោយឧបាយនោះចេញបដ្ឋសត្ថារង្គបានដល់ពោលកម្មដ្ឋានដែលគួរជ្រះថ្លាដោយគាថានេះបដ្ឋបៃតសុខំមសੰសយ៉ាងបានដល់សម្រាប់បៃតដែលមានកម្លាំងនិងសេចក្តីសុខដោយចំណែកមួយនឹងជាប់អយោនិសាមនសិការៈសូទី11ដែលសូមអនុមោទនាយ៉ាងប៉ុណ្ណឹងសិនទុក្ខបតតាចេណេទុក្ខភយាបតតាចេណេភយាសោកាបតហោនតសាពេបេបាណេណោតាមតទៅយើងសិក្សាព្រះវិធម្មនិងជីវិតប្រចាំថ្ងៃតក្នុងលោភៈមួយចិត្តទាំងអស់វាច្រើនណាស់មិនមែនតែលោភៈទេមានក្នុងកាមាវិចរចិត្តទាំងអស់មានប្រមាណ54ណែនឹងកុំភ្លេចណាលោកីចិត្តទាំងអស់មានប្រមាណ81ចិត្តដោយពឹកស្ដាទាំងអស់មានប្រមាណ121លោកត្រចិត្តទាំងអស់ពឹកស្ដាមានប្រមាណ40ណែហើយលោកត្រចិត្តណែមិនពឹកស្ដាប្រមាណ8ណែមហកតចិត្តទាំងអស់មានប្រមាណ27ចេះចឹងណាណែចៅរិលចិត្តទាំងអស់ចែកជាសោវណៈនិងអសោវណៈសោវណៈចិត្តទាំងអស់មានប្រមាណសោវណៈចិត្តទាំងអស់មានប៉ុន្មានណាឯកតិចមែនណាអសោវណៈចិត្តទាំងអស់មានប៉ុន្មាន30 121ដក30នៅសល់ប្រមាណ91ណែនឹងពឹកស្ដានឹងហៅសោវណៈចិត្តអសោវណៈ30សោវណៈ91ចឹងតែបើគេចែកខ្លីទៅទៀតថាណែកាមាវចរៈចិត្ត54កាមាវចរៈចិត្ត54នឹងជាសោវណៈប្រមាណជាអសោវណៈប្រមាណអសោវណៈ30សោវណៈ24បូកចូលគ្នាទៅ54ហ្នឹងគេរៀនចឹងឯងសួរចុះសួរឡើងទៅចេះណាហ្នឹងយើងសូត្រមេរៀនសិនលក្ខណាតិចតកៈរបស់ចិត្តគេមួយអារាមណវេជាអ្នកអ្នកលក្ខណាមានការដឹងអារម្មណ៍ជាកណាពីបពាំងកមរៈសាងមានភាពជាប្រធានជាកាច់បៃសន្ធានអ្នកបច្ចោបតានាងមានការកាត់គ្នាជាផល4នាមរូបបតតថានាងមាននាមខណ្ឌ3និងរូបជាឋានលក្ខណាតិចតកៈរបស់ចេតសិកគឺ1ចតតនេសតលក្ខណាមានកាងអាស្រ័យចាត់កើតជាលក្ខណៈ2អវិយោកបបាទនរៈសាងមានកើតព្រមជាមួយចិត្តជាកាច់បៃអេកាលម្បនាបច្ចោបតានាងមានការទទួលរំតែមួយជាមួយចិត្តជាផល4ចតតបាតបតតថានាងមានការកើតដែលចិត្តជាហេតុចិត្តលក្ខណាតិចតកៈរបស់រូបគឺ1របបណលក្ខណាមានការធ្លាយជាលក្ខណៈ2វិករណរៈសាងមានការចាត់ខ្ចាយជាកាច់បៃអាបជាកតបច្ចំបឋានាមាន
ជាងអព្យាកតៈជាផល4វិញ្ញាណបតតឋានังមានវិញ្ញាណបតតឋានលក្ខណាតិតិកៈរបស់ព្រះនិព្វានគឺ1សន្តិលក្ខណាមាននិងខន្ធជាលក្ខណៈ2អច្ចតរៈសង្ឃមានកាមិនកំរើកញោជាកិច្ច3អនិមិត្តបច្ចោបដ្ឋានังនិមិត្តជាងអកាប្រកប4បតតឋានังអ្នកលក្ខបតេព្រះនិព្វានមិនមានចិត្តឲ្យកើតប្រោះព្រះនិព្វានផតពីហេតុបច្ច័យទាំងពួងចេតសិក52ដួងតែភាសាបាលីដូច្នេះផសាវេតសញ្ញាចេតនាឯកកតាជីវិតន្ត្រយ៉ាងមនសិការាវិតកោវិចារងអតិមកខវិរយ៉ាងឆានតមហងអរិកងអណោតបាងអតចាងលោកផតតថេមានតសាមមច្ចរយ៉ាងកកចាងថៃណាងមត្ថងវិចកិច្ឆាសទ្ធាសតៃហេរៈអតបាអលោកអតោសោតត្រមច្ឆតតតាកាយបាសទ្ធេចតតបាសទ្ធេកាយលហូតាចតតលទុតាចតតមទុតាកាយមញ្ញតាចតតកម្មញ្ញតាកាយបាកញ្ញតាចតតបាកញ្ញតាញាចុកតាចតតចុកតាសម្មាវាចាសម្មាកម្មន្តោសម្មាអាជីករណាមុទិតាបញ្ញន្ត្រយ៉ាងលោភៈមូលចិត្ត8ដួងគឺ1សមណោសសាកតាំងតតកតាសម្បយតតាំងអសង្ខារិកាំងលោភៈមូលចិត្តតាំងលោភៈមូលចិត្តកើតឡើងព្រមសមណោសវេទនីប្រកបដោយតតតែដាក់នាំពីសមណោសសហកតាំងតតតាំងកតៈបយតតាំងសង្ខារកាំងលោភៈមូលចិត្តតាំងលោភៈមូលចិត្តកើតឡើងព្រមដោយសោមនោសវេទនីប្រកបដោយថែមានការបបួលដាក់នាំមណោសសាកតាំងតតតាំងកតវេបយតតាំងខារកាំងលោភៈមូលចិត្តតាំងលោភៈមូលចិត្តកើតឡើងព្រមដោយសោមនោសវេទនីប្រាចតតិមានការបួលដាក់នាំគួរសោមមណោសសាកតាំងតតតាំងកតវេបយតតាំងសសាមរេកាំងលោភៈមូលចិត្តតាំងលោភៈមូលចិត្តកើតឡើងព្រមដោយសោមនោសវេទនីប្រាចតតតេមានការបបួលដាក់កតាំងតតតាំងកតសម្បយតតាំងខារកាំងលោភៈមូលចិត្តតាំងលោភៈមូលចិត្តកើតឡើងព្រមដោយឧបេនវេទនីប្រកបដោយតតតែមិនមានការបបួលដាក់នាំ9ខាសាកតាំងតតតែកតសម្បយតតាំងសសង្ខារកាំងលោភៈមូលចិត្តតាំងលោភៈមូលចិត្តកើតឡើងដោយឧបេក្ខាវេទនីប្រកបដោយតតតែមានការបបួលដាក់នាំ7ឧបេសាកតាំងតតតែកត
ปยตังพระโมลาจัดตังโลพระโมลาจัดกาดลางพร้อมดอยคาเวตเนียตัดไทยกาบบัวดักน้อมปรำใบโอเปคาสาคาตังตัดไทยกาตะเวปยตตังเรกังโลภะโมลาจัดตังโลภะโมลาจัดกาดลางพร้อมดาวอุเปคาเวตเนียดักน้อมโตสัมโมลาจัดปีดวงเกมวยโตมโนสัสสะกาตังปะได้แก่สามประโยชน์อาสังคาระกังโตสัมโมลาจัดตังโตสัมโมลาจัดกาดลางพร้อมดาวิโตมโนตเนียประกอบดาวิปะได้แค่มันเมียนกาบบัวดักน้อมปีโตมโนสัสสะกาตังปะปะได้แก่สามประโยชน์ตังสัสังคาระกังโตสัมโมลาจัดโตสัมโมลาจัดกาดลางพร้อมดาวิโตมโนสเวตเนียประกอบดาวิปะได้เมียนกาบบัวดักน้อมโมหะมูลาจัดปีดวงคือมวยโอเปคาสาคาตังวิจเกชาสัมคาระกังโมหะโมลาจัดตังโมหะโมลาจัดกาดลางพร้อมดาวิอุเปเวตเนียประกอบดาวิวิจกิจฉามันเมียนกาบบัวดักน้อมปิงอุเปสาคาตังอตตจะสามประโยชน์ตังอสังคาระกังโมหะโมลาจัดตังโมหะโมลาจัดกาดลางดาวิอุเปคาเวตเนียประกอบดาวิอตตจะมันเมียนกาบบัวดักน้อมเล่นโตระบาโลเพะขนองขอดกะในกายมหานิเตธาอนาตะยะโนโลภาโลภจัตตะปะกาปะโนภยะมันตะระตาจิตตังตังจะโนเนียวะปอยจะไตลดทออัตเนจิเนียไตลดทอธรรมแมงนปาสัตเตอันตะตะมังตะเตียแต่ยังโลภสหเตนะรังโลภะเจียเกลัยยังสิกดายวินะกาดโลภะเจียเกลัยยังจัดออยกำราวภัยกาดให้ขนองคำจนรำแมงมันย่อจบาในภัยโนเตบกวลเนี่ยโลภรำแมงมันดังอาจบกวลเนี่ยโลภรำแมงมันโลภะครอบสังกัดจวนนาสิกดายงงงัดสอนจังในจวนโนกะระเมงក្នុងកាលនោះដូច្នេះលក្ខណតិចតុកៈរបស់លោភៈគឺមួយអារាមមណៈគហណៈលក្ខណោមានជាអារាមជាលក្ខណៈដូចស្មាចប់ជាប់ពីងអភិសង្កៈរៈសោមានតេជាប់ក្នុងអារម្មណ៍ជាកាច់បៃអបរិជាកបច្ចប់បដ្ឋានោមានកាមិនលះជាផល4សញ្ញោចនិយធម្មេសអាសាតតេសនបតតឋានមានកាឃើញដោយពេញចិត្តក្នុងធម៌ដែលជាអារម្មណ៍របស់សញ្ញចេនជាហេតុចេនចែកលោភៈមូលចិត្ត8ដួងដោយនៃផ្សេងផ្សេង1ដោយជាតិជាអកុសល2ដោយភូមិជាកាមាវចរៈភូមិ3ដោយវេទនាជាសោមនោសវេទនាអបេខា4ដោយហេតុជាអ្នក
Nâng chiệt vị hết tâu ca chát pram đoài xăm pa yot chiệt tật thai ca ta xăm pa yot chiệt tật thai ca ta vep pa yot buôn pram mùi đoài xăng Kareka buôn chia sạ sang Kareka buôn prampi đoài sao phân nạ chia ạ sao phân nạ chất prampi đoài Chiang ạ cơ xa là chiên pram buôn đoài lộc chia lộc cây và chất đập đoài cây chia chất chia vân nạ cách đáp mùi đào á rõm chia chất miên á rõm tên pram mùi đáp bì đào thuyê chia chất tam thuyê tên pram mùi đáp bây đào vật thao trọt hát tây vật thao phùm đài miên pram đáp buôn đào về nhiên nà thiê chia mẹ nô về nhiên nà thiê sông ạ nà mô tà ni ạ nà mô tà ni ạ bòn bà sĩ ca kháng sư vi hò ngợp mọc buôn prật mọc toàn đài nọ khom chì yếm nà chong riêng nà bì thò mây chê nà nâng riêng to là nữ nữ miền cầm lăng cầm hai chẳng tới dân riêng tới chỗ khá mình chỗ khá nè tại còn bà chiêng rôn tà ri chà hai nè bà riêng chiêng môn mấy nhóm nếp càng được mấy riêng rùa nè nhóm nếp riêng mạng chân nằm ấy nè lâu chư chư kê chư có non riêng mà đoàn ba mấy đó bà cực vàng nè nên bàn chân nuôi bị đào màu đó à, mô tình niên đó bà sĩ ca thì nè là dục cho đôi đôi bà sĩ ca xâm tra hêm nữ khám đi sức tá chẳng á dục cho đôi nâng nữ tròm mình xâm ra này đoàn nè đoàn màu xâm ra này ngớp tròm ngớp à, tròm tròm nâng sạch để mê bón mê bón đời nhận nhôm màu sẽ là chẳng tròm cùi sẽ đạp croupy màu nó sẽ mê bọn này pro tại chiết tròm là ngay để vừa ở dương bàn màu chụp menu vừa ở dương đòn là tìm phật này tốc cứ brand biển cứ khăn tay gì đấy ở thôn ông thôn bàn đó lấy khăn tay ông thôn bàn đó lấy cứ bồng riên đấy nè bồng riên này nè nên công chế là tô xạ tô xạy công chế là ạ tô xạy nè ấy bạn đó lấy à cũng bông bông riêng nè ọt thôn nè bạn đòn từ pi màu nâng cái khăn tay nông tin ní mền ạ tô xạ đi đại lưu vi rì dạ nè ấy ạ tô xạ ấy ạ tô xạ khôi mộc nè nè cứ miền chia diêm chia dịch đây ở thôn nè chúng mua ta dịch đây ở thôn cứ nè dịch đây chia diêm tập bạ nâng nè đột cầm đài à, mùi tiết đây thả ạ tô xạ mình khăn nâng khăn tay đá à nâng ở trom nâng cầm đau là mình cào nâng bia xong đây nè đất tây nâng trâu măng mau mình khăn cào đã nâng ạ tô xạ khăn tay đài ở thôn nè vẫn nằm nghe rồi nè ạ tô xạ nâng nghe từ rơ nơi tì nạ bàn đi tòa để mà chỗ cao nâng cào mà lục bà đà xa đà chẳng tới dừng kê rệp vô thân nằm đẹp chìa bà tô xạ chật nâng ở miền ạ tô xạ là nè nghe chìa bà chìa đi vậy bật để mở tới đôi ọt khẩn nha anh đang mau bị ọt toàn nè toàn trừ cái chỗ trừ bà là đôi hồng nhưng mở tới đôi kêu sờ sa đã cái chỗ tới trên chùa nè đồ dân đôi nè đây mở tới đôi mòm toàn á vậy còn tích nhào nè còn tích nhào trên chùa màu nè
អាហ្នឹងបើចេញអញ្ចឹងទៅអាហ្នឹងបើយើងនៅខឹងអញ្ចឹងយើងធ្វើម៉េចទៀតយើងរៀនអភិធម្មណាអប់រំសតិដ្ឋានបដិបត្តិទៅតិចម្ដងតិចម្ដងកំណត់ដឹងថាទោសៈមានពិតជាសច្ចធម៌ជាអភិធម្មជាធម្មៈជានាមធម៌សុទ្ធជាខណ្ឌតែមិនមែនជាយើងណាសិក្សាតិចម្ដងតិចម្ដងនេះគិតទេដល់តែឧបការៈដល់សតិដ្ឋានបដិបត្តិមកឃើញចិត្តដែលកើតដែលមានទោសៈប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈមិនយើងរៀនទៅចង់ឲ្យអស់ទោសៈទេតែឲ្យស្គាល់ត្រឹមតែទោសៈព្រោះអវិជ្ជាវាអត់ស្គាល់ថាជាទោសៈនឹងតាមសេចក្តីពិតទេវាចេះតែនឹកគិតតែអញខឹងអញក្រោតអញមួម៉ៅអ្នកដតីខឹងអ្នកដតីក្រោតអ្នកដតីមួម៉ៅតាមពិតអត់ទេទោសៈនោះគឺនាមធម៌មួយដែលគួរដល់ការសិក្សាហ្មងគួរដល់សតិសិក្សាវិបស្សនាវិបស្សនាហ្នឹងគឺបញ្ញាឃើញការកើតនិងការរលត់នៃសង្ខារធម៌យ៉ាសិក្ដីក្រោតហ្នឹងគឺសង្ខារធម៌អត់មានទៅរោវិបស្សនាហ្នឹងទៅឃើញអីនៅក្នុងព្រៃគឺឃើញធម៌ដែលកើតអាស្រ័យបច្ច័យហើយរលត់ទៅឃើញថាធម៌ហ្នឹងកើតហើយរលត់តាមសិក្ដីពិតមែនអាហ្នឹងឯងគឺវិបស្សនាញាណអស់នៅសិក្ដីប្រកាន់ការយល់ថាមានសត្វបកគលក្នុងសង្ខារធម៌ហ្នឹងឯងធម៌ដែលយើងកំពុងរៀនដោយលោភៈអីចឹងយើងទៅរកលោភៈឯណាក្នុងសភុមានតពាកដែលបយល់ពីលោភៈហ្នឹងប៉ុន្តែលោភៈដែលកើតវាមិននៅក្នុងសភុណាវាកើតណៃណាបងសេងនេះលោភៈដែលកើតវាកើតណៃណាណែមកបងត្រៃលោភៈដែលកើតកើតណៃណាចៃគ្រប់មុខគឺយ៉ាងណាណែកូនចាស់ថ្មីលោភៈដែលវាកើតកើតណៃណាណែចិត្តវាមានកត្រកចេះតែលោភៈនៅក្នុងចិត្តហ្នឹងណែអាស្រ័យអារម្មណ៍កើតអត់មានអារម្មណ៍ធ្វើម៉េចលោភៈកើតអារម្មណ៍របស់លោភៈហ្នឹងណែអារម្មណ៍ដូចរូបជាទីពេញចិត្តលោភៈកើតសំឡេងជាទីពេញចិត្តលោភៈកើតក្លិនជាទីពេញចិត្តលោភៈកើតរសជាទីពេញចិត្តលោភៈកើតណែហើយក្តៅតិចតឹងញ័រជាទីពេញចិត្តលោភៈកើតអាស្រ័យអារម្មណ៍នឹងកើតលោភៈណែបន្តដ្ឋានរបស់លោភៈថាម៉េចអត់ដឹងណែទស្សនៈបន្តដ្ឋានណោពេញចិត្តនៅក្នុងធម៌ដែលជាអារម្មណ៍ហ្នឹងហើយធម៌ដែលវាជាទីតាំងនៃសេចក្តីប្រកាន់វាជាទីតាំងនៃសេចក្តីត្រេកអរគឺរូបសម្លេងក្លិនរសផោតពៈហ្នឹងឯងលោភៈហ្នឹងកើតអាស្រ័យធម៌ហ្នឹងណែហើយវាអាស្រ័យចិត្តកើតវាមិនមែននៅក្នុងចិត្តទេណាញោមអូនលោភៈនេះវានៅក្នុងចិត្តវាអាស្រ័យចិត្តកើតឡើងលោភៈចិត្តស័កបើថាវានៅក្នុងចិត្តអាហ្នឹងបានន័យថាចិត្តហ្នឹងវាមានស្អីមួយនៅខាងក្នុងហ្នឹងសម្រាប់ស្អីកើតក្នុងវាហ្នឹងចិត្តហ្នឹងវាអត់មានក្នុងមានក្រៅទៅព្រោះពេលដែលវាកើតអាស្រ័យអារម្មណ៍ទៅកើតឡើងហើយដល់ពេលវាអត់តាន់កើតចិត្តហ្នឹងនៅណាអត់មាននៅក្នុងទីណាទេអាស្រ័យអារម្មណ៍ទៅកើតវាអត់មាននៅក្នុងអារម្មណ៍វាអត់មាននៅក្នុងបេះដូងវាអត់មាននៅក្នុងភ្នែកទេដូចចិត្តឃើញវាអត់មាននៅក្នុងភ្នែកឯណាណាមជឿបើថានៅក្នុងភ្នែកខ្វេះភ្នែកនោះជន់ក៏ខ្ទេចច្រាំមិនខ្ទេចមានចិត្តដែរអត់ផងហ្នឹងគ្រាន់តែវាអាស្រ័យចក្ខុប៉ះខ្ទប់នឹងរូបចិត្តឃើញនឹងកើតឡើងដូចជាឈើគូសជាខាត់អីចឹងយើងមើលតែអាឈើគូសផ្សេងអាកដាស់របស់ឈើគូសនឹងផ្សេងយីសួរថាភ្លើងដែលឆេះហ្នឹងអាស្រ័យវានៅក្នុងជើងគូសហ្នឹងឬវានៅក្នុងกระดาษតែនៅក្នុងជើងគូសក៏អត់មាននៅក្នុងกระดาษក៏អត់មានប៉ុន្តែអាជើងគូសនិងกระดาษក្រូតហ្នឹងក្រៀតហ្នឹងប៉ះគ្នាទៅភ្លើងហ្នឹងក៏ប្រកបឡើងណាហ្នឹងយើងសិក្សាធម៌ហ្នឹងឲ្យឃើញនាមរូបនេះនាមរូបបរិឆេទញ្ញាហ្នឹងបរិញ្ញាកិច្ចហ្នឹងគឺ
កំណត់ដឹងនៅនាមរូបលោភៈគឺនាមធរឯងដែលថានាមរូបនឹងគឺបញ្ចូលលោភៈនឹងមួយផងដែរទាំងលោភៈចិត្តទាំងលោភៈចេតសិកនឹងរៀនទៅសិក្សាអញ្ចឹងលោភៈវាមិនមែននៅក្នុងយើងទេលោភៈវាកើតពេលដែលអារម្មណ៍ដែលនាំឲ្យលោភៈនឹងមានលោភៈនឹងកើតឡើងឧទាហរណ៍ថាទទួលទានអាហារប្រាប់ទៅឆ្ងាញ់ណែស្អីកើតឡើងយើងអ្នកបង្កើតលោភៈនឹងឬក៏លោភៈកើតព្រោះអាស្រ័យបច្ច័យយ៉ាងពេលដែលឆ្ងាញ់នឹងលោភៈនឹងមានអីជាបច្ច័យដែលថាលោភៈដែលកើតឡើងឆ្ងាញ់ណែពេញចិត្តក្នុងឆ្ងាញ់នឹងវាកើតឡើងទៅហើយលោភៈនឹងមានអីជាអារម្មណ៍មានរសអារម្មណ៍នឹងជាទីពេញចិត្តជាអារម្មណ៍ណែយើងថាប្រហុកកទៀវអីចឹងទៅប៉ុន្តែរសអារម្មណ៍ដែលជាទីពេញចិត្តលោភៈនឹងកើតឡើងពេលហ្នឹងយើងទៅរោធអីទៀតដើម្បីលះលោភៈទេអត់ទេគឺអប់រំស្មារតីស្គាល់ថាលោភៈនឹងឯងមានមែនគណៈដែលកំពុងទទួលទាននឹងគឺលោភៈធ្វើកិច្ចពេញចិត្តតែកិច្ចអីលោភៈលោភៈតែកិច្ចអីខ្ញុំនាងចេះហើយតែមែនទេលោភៈលោភៈចិត្តណាលោភៈចិត្តសឹកនិងលោភៈចិត្តទាំងពីរនឹងចោះតែកិច្ចអីខ្ញុំអូនណាជវនៈកិច្ចជវនៈកិច្ចជាវណ្ណៈនឹងសែបសោយនៅអារម្មណ៍នឹងណាហើយជវ័ននឹងលោភៈសោយនៅអារម្មណ៍នឹងគឺរក្សាអារម្មណ៍នឹងលោភៈកើតក្នុងគណៈនឹងឯងគណៈនឹងមានទោសៈទេពេលដែលលោភៈកើតឡើងអត់ទេពេលដែលលោភៈកើតឡើងមានមហាកុសលទេគណៈនឹងអត់ទេប៉ុន្តែវាកើតហើយវានៅតែកើតនឹងវាអត់រលត់ទេលោភៈនឹងអត់ដែលវារលត់ទៅតាន់ពេលហេលោភៈហ្នឹងឯងជានាមធរដែលគួរដល់ការសិក្សាវាកើតហើយរលត់ទៅអាការកើតរលត់របស់លោភៈហ្នឹងឯងជាអារម្មណ៍របស់វិបស្សនាឯតួលោភៈហ្នឹងឯងដែលជាអារម្មណ៍របស់សតិដ្ឋានលក្ខណៈវិសេសៈលក្ខណៈរបស់លោភៈហ្នឹងអារមណៈកេហណៈលក្ខណៈនោះអាការជាប់ទៅណែក្នុងអារម្មណ៍ហ្នឹងគឺជាលក្ខណៈរបស់លោភៈហ្នឹងអាវិសេសៈហ្នឹងគឺជាអារម្មណ៍របស់ណែសតិសិក្សាតែអាចសិក្សាត្រង់លោភៈដែលកំពុងប្រកបហ្នឹងហើយដល់សាមញ្ញលក្ខណៈរបស់លោភៈយ៉ាងម៉េចសាមញ្ញរបស់លោសាមញ្ញលក្ខណៈរបស់លោភៈអាវិសេសៈគឺមានលក្ខណៈជាប់តែក្នុងអារម្មណ៍ហើយដល់សាមញ្ញលក្ខណៈព្រោះមានលក្ខណៈពីរខុសគ្នាណែមួយវិសេសលក្ខណៈគឺបច្ចៈលក្ខណៈត្រង់តួខ្លួនលោភៈហ្នឹងតួលោភៈហ្នឹងហើយពីរសាមញ្ញលក្ខណៈបានន័យថាលក្ខណៈស្មើទូទៅវាអត់ចំពោះតែលោភៈទេធោណាក៏មានអាសាមញ្ញលក្ខណៈហ្នឹងដែរគឺមិនទៀងជាទុកអស់ទៅសូន្យទៅអាសភាពមិនទៀងហ្នឹងគឺវាមានគ្រប់ធោដែលកើតឡើងអាស្រ័យបច្ច័យហ្នឹងអញ្ចឹងលោភៈវាមានអាសាមញ្ញលក្ខណៈអញ្ចឹងវិបស្សនាដែលឃើញសាមញ្ញលក្ខណៈហ្នឹងហ៎អត់មាននៅក្នុងមនុស្សសត្វទេតែលោភៈដែលកើតគឺអស់ទៅលោភៈហ្នឹងឯងដែលរលត់ទៅអាឃើញត្រង់ហ្នឹងដកគំនិតដែលថាយើងពេញចិត្តដកគំនិតដែលថាយើងស្រឡាញ់តែនៅសល់តែតួលោភៈពេញចិត្តលោភៈស្រឡាញ់ហ្នឹងឯងអាកន្លែងហ្នឹងគេថាឃើញធោះទៅអស់សេចក្តីប្រកាន់បាននៅសេចក្តីសុខស្ងប់នឹងមិនកង្វល់ព្រោះបានស្គាល់សច្ចធោះតាមសេចក្តីបែបហ្នឹងដែលថាសិក្សាពីលោភៈហ្នឹងមែនក្រាន់តែចេះពាក្យទេគឺផ្ដើមសិក្សាបដិបត្តិទៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងឯងគ្រប់សភាវៈធោះទាំងអស់ណែគណៈឃើញជាតួធោះគណៈឮជាតួធោះគណៈធំក្លិនដឹងរស់ដឹងផោតពៈគណៈស្រឡាញ់នឹងគឺតួធោដែលជាអកុសលធម្មាជាអកុសលធោនឹងគឺលោភៈដែលជាលោភៈមូលចិត្តជាមួយនឹងចេតសិកនឹងឯងណែដល់យើងរៀនទៅ
បញ្ចូលចេតសិកទៅយើងសោតសោតទាំងចេតសិកដែរកុំភ្លេចណាដល់ពេលយើងសោតយើងសោតទាំងចេតសិកដែរសោតប្រែហើយយើងបញ្ចូលចេតសិកដែរមើលសោតសាក់មើលសោតសាក់មើលយើងរៀនដល់បានប្រមាណលោកភ័យហើយបាយាណាតោះទាំង3ហ្នឹងតាអញ្ចឹង1សមណ្ណសសហកតាំងតេថេងកតសម្បយតតាំងអសង្ឃរេកាំងលោភមូលចតតាំងលោភមូលចតកើតឡើងព្រមដោយសមណ្ណសវេទនីប្រកបដោយបបួលដាក់នាំមានចេតសិកកើតរួមជាមួយ19ដួងគឺអញ្ញសមាណាចេតសិក13មោចាតកចេតសិកលោតេកចេតសិកពីវាមានណោពីតោមណោសសហកតាំងតេថេកតសម្បយតសសង្ខារេកាំងលោភមូលចតតាំងលោភមូលចតកើតឡើងព្រមដោយសោមណោសវេទប្រកបដោយមិតេដាក់នាំមានចេតសិកកើតរួមជាមួយ21ដួងគឺអញ្ញសមាណាចេតសិក13មោចតកចេតសិកលោតេកចេតសិកពីវាមានោថៃតុកចេតសិកពីគឺថៃនាងមេធាំង3សាមណោះកតាំងតេតេកតវេបបយតតាំងអសង្ខារេកាំងលោភមូលចតតាំងលោភមូលចតកើតឡើងព្រមដោយតនីចតេថេបបួលដាក់នាំមានចេតសិកកើតរួមជាមួយ19ដួងគឺអញ្ញសមាណាចេតសិក13មោចតកចេតសិក4លោតេកតសិក2វិតេថេបាន3ហ្នឹងហ៎ណាលាក់លើហ៎ហេសាមញ្ញសាមញ្ញអត់សេះតែសេះឲ្យត្រូវសូត្រឲ្យត្រូវគ្នាមានចេតសិកកើតរួមជាមួយតែតើសេះអាកន្លែងហ្នឹងឲ្យសូត្រឲ្យត្រូវគ្នាណាមានចេតសិកកើតរួមជាមួយប្រមាណទៅដាក់ទៅដូចគ្នាអញ្ចឹងណឡោតេកៈ2ដកតិដ្ឋេហេតុអីបានដកអត់តន់តន់វាយហ្នឹងខ្ញុំនឹងឥឡូវទៅខ្ជិលជាងខ្ញុំឯងទៀតណាណាមានចេតសិកកើតរួមជាមួយហ្នឹងហើយចាំធ្វើក្រដាស់ជូនហ្នឹងដឹងថាថ្ងៃណាបានសត្វវត្តទីប្រមាណតើថ្វាយត្រូវអ្នកតាហ្នឹងថ្វាយខុសស្អីកុំធ្វើហើយតោះនេះអ្នកខាងស្វីសដែរអ្នកខំងើបមកយល់ទេមិនយល់សួរណាណែបាសកាឡុកបុផាបាសកាសេងសុខហេងដែរណាទៀតនៅស្វីសប្រហែលអ្នករៀនច្រើននេះណាដាក់ទី4ណាទៅសេទី4មេរៀនណែទី4ទី4ណាវាអត់មាន
ទីសេឲ្យទីសេសេត្រង់ដដាស់មេរៀនហ្នឹងសេក្រសេទុកណាមានចេតសិកកើតរួមជាមួយ21ដួងសេលើមេរៀនហ្នឹងតើលោកភេទដែលយើងសូត្រមិញណាលើមេរៀនហ្នឹងដល់កដាស់មេរៀនទំព័រម៉ានហ្នឹងមកដែលយើងថាដាក់ត្រង់លោភៈណាលោភៈ8ដួងហ្នឹងទៅសេលើហ្នឹងទៅណែមានចង្អល់អីសាក់សួរណាទៀតខាងនៅតាមអ៊ីនធឺណិតអីរៀនអភិធម្មហ្នឹងទៅការសាក់សួរច្រើនណែការពីការយល់ខុសហើយមិនមែនរៀនទៅគ្រាន់តែដើម្បីចេះទេចេះពីណាណែជាជាអ្នកអីប៉ុណ្ណឹងទេគឺដើម្បីអប់រំឲ្យស្គាល់ថាជីវិតនេះគឺជាអភិធម្មមែនណែកំពុងជាប់ស្អិតដកចិត្តមិនរួចអីហ្នឹងអាហ្នឹងលោភៈណែកំពុងមួម៉ៅអីហ្នឹងតោសាហើយសំងៃមានតែប៉ុណ្្នឹងបើមួម៉ៅពេញចិត្តបើមិនពេញចិត្តមួម៉ៅប៉ុណ្្នឹងណែធំជាងគេពេញចិត្តមួម៉ៅពេញចិត្តមួម៉ៅពេញចិត្តមួម៉ៅមែនខ្ញុំរំប៉ុណ្្នឹងឯងទិញឲ្យចាំហ្នឹងពេញចិត្តមួម៉ៅណែហើយយើងកាលមួម៉ៅបើថាមួម៉ៅនឹងមនុស្សអីទៅក្រាន់តិចយើងកាលមួម៉ៅនឹងស្មៅនឹងអីទៅមួម៉ៅនឹងសម៉ោចនឹងអីទៅណែមួម៉ៅអញ្ចឹងទៅមួម៉ៅនោះរលេចដាក់មិនបានកណាទៀតអោជួយសង្គ្រោះមួម៉ៅហ្នឹងជួនកាលយើងបានយល់ថាអ្វីគឺអញ្ចឹងឯងណាអញ្ចឹងទៅវាកើតតែរឿងមួម៉ៅហ្នឹងຕົកណាដោយថាទូរស័ព្ទទិញមកណាទូរស័ព្ទទិញមកតម្លៃរាប់រយយកមកធ្វើកត់ចិត្តមួម៉ៅក្នុងទូរស័ព្ទហ្នឹងទៅទិញហើយហ្នឹងមួម៉ៅក្តៅក្រហាយប្រើវាមកកើតណាហ្នឹងនឹងចេះតែមួម៉ៅទៅហេតុអីបានមួម៉ៅគឺតោសៈសំមិញរៀនពីបុគ្គលដែលមានសកាយតិថេដោយអាស្រ័យធោប្រមាណយ៉ាង8ណាបាយយ៉ាងអីខ្លះមកត្រៃណាស្លាញ់ដោយអំណាចរាគៈក្រោតដោយអំណាចតោសៈវង្វេងដោយអំណាចមោហៈកាន់ខ្លួនដោយអំណាចមានអ្នកប្រកាន់ខុសដោយអំណាចតិដ្ឋេស្អីទៀតដោយភាពគ្លៀងដែរដោយអំណាចអនុស័យមិនដាច់ស្រេចដោយអំណាចវិជ្ជកិច្ឆាវិញមីណែដោយអុត្តជៈណែណែនឹងគឺធោវិរោហណែចឹងទៅសេទៅមិញទី4ហ្នឹងលោភៈទី4មានចេតសិកកើតរួមជាមួយ21ដួងគឺអញ្ញសមានាចេតសិក13ណោចេះមោចតុកៈ4លោតកៈ2វាតថៈកំភ្លេចអវាណាព្រោះវាមានលោតកៈទាំងអស់មានប្រមាណវាមាន3និយាយទៅថា2វាបាត់1បាត់1ត្រូវប្រាប់គេថាវាបាទវាអាហ្នឹងវានៅហ៎ចាហេតុអីបានវាខ្ញុំអូនវាពួកនឹងអត់យកមកដាក់ក្នុងអាកសលគាត់នឹងអត់យកវាមកដាក់ណែដែលថាវាព្រោះលោភៈទី4ហ្នឹងជាទិដ្ឋកតៈវេបប្រយោជន៍បានន័យថាវាប្រះចាកទិដ្ឋ
ិតថែមិនមែនអត់យកវាមកដាក់ឯងណាគឺវាអត់កើតបាននៅក្នុងលោភៈទី4ហ្នឹងណាអញ្ចឹងបានជាវាតិតថែហេតុអីបានមានថៃណមិទ្ធៈព្រោះវាជាសសង្ខារិកៈតើមានថៃណមិទ្ធៈណាហ្នឹងពោះលោភៈទី4ហ្នឹងបើសិនជាវាកើតយើងស្គាល់វាដែរលោភៈទី4ហ្នឹងបើសិនជាវាកើតអាចស្គាល់វាបានដែរឥឡូវយើងរៀនក្នុងសភុហើយប៉ុន្តែបើសិនជាលោភៈហ្នឹងវាកើតក្នុងខ្លួនយើងនេះឧទាហរណ៍ថាមានលោភៈទី4ហ្នឹងកើតឡើងតែយើងអាចស្គាល់ថាវាជាលោភៈទី4បានដែរណាស្គាល់ដុំដុំណាឧទាហរណ៍ថាយើងឃើញទៀបបរាំងញោមរំធំធំណាហ្នឹងលោភៈទី1ណាថាអញ្ចឹងចុះប៉ុន្តែយើងលើកអាវពាក់អីមែនថ្ងៃបនធំធំមែនថ្ងៃបនភ្ជុំបិណ្ឌមែនថ្ងៃបនកឋិនអីទេអញ្ចឹងថ្ងៃនេះទៅរៀនធម៌ធម្មតាអញ្ចឹងលើកអាវពាក់ឲ្យទៅចិត្តមកវាកក់ក្ដៅអីចឹងតែពេលហ្នឹងមានលោភៈដែរលើកអាវពាក់ហ្នឹងលើកកសែងញោមលើកកសែងនឹងបងកហ្នឹងពេលលើកកសែងបងហ្នឹងមានលោភៈដែរមានតាណែមានប៉ិនមានទិដ្ឋិដែរណែជុំកាលអត់មានទិដ្ឋិអត់មានប្រកាន់ខុសអីទេគ្រាន់តែបងកសែងកហ្នឹងទៅរៀនធម៌ហ្នឹងមានទិដ្ឋិកតៈសម្បយុត្តណែប៉ុន្តែអត់មានឃ្លាវខ្លាយទៅពេញចិត្តជាប់ជំពាក់នឹងកសែងអីចឹងទេណែដូចបង្ហើយទៅចាឆោពាក់ក៏បោះទុកគៀនជាងអីចឹងទៅនៅខ្ញុំរកកន្លែងដើរមានហ្នឹងបន្តឡើងនឹងស្អីខ្លះដើរច្អើតខ្លាចជាន់មែនទេនិយាយការពិតជឿចូលទៅមើលមកណែថាមនុស្សគិតថាអង្គុយកវែងចោលខ្លះមិនដឹងយូរអត់ណាចោលណានេះនៅពាក់បានណែនេះនៅល្អណែហ្នឹងហើយចោលហ្នឹងគឺលោភៈទី4ហ្នឹងហើយណែកើតឡើងគឺវាអត់មានដឹងអីឃ្លាវខ្លាអីដូចជាលោភៈទី1តែវាអត់មានបង្ហើយអានេះវានៅមានសៅមណោះដែរក៏អាវនឹងប្រើប្រាស់ទៅវាដូចថានៅរីករាយមើលទៅសមអីចឹងទៅណាក្នុងចិត្តហ្នឹងតែលោភៈទី4ហ្នឹងល្អិតណាស់វាអត់ឃ្លាវខ្លាដូចលោភៈទី1ទេណែល្អិតតែអញ្ចឹងពិបាកយល់ដូចយើងចាប់ច្រាស់ដុសថ្មិញអីចឹងទៅណែថ្នាំដែលណែប្រើកលាស់ខែបើវាអត់តន់អស់ហ្នឹងណានៅតែប្រើចឹងទៅហើយអាចិត្តអស់ហើយនឹងខំប្រឹងច្បាច់វាអីចឹងទៅហ្នឹងមេលោភៈហើយបើគេថាមេលោភៈទី1ទេវានៅលោភៈទី3លោភៈទី4អីចឹងទៅតែมันอาจยังศึกษาอบรมสมาธิទៅចេះតែប្រាប់ថានេះទី4នេះទី3នេះទី1អីទេគឺគ្រាន់តែដូចខ្ញុំនាងក៏លើកឡើងថាស្កល់ដុំដុំអញ្ចឹងទៅអានឹងវាជាលោភៈទិដ្ឋិកតៈសម្បយុត្តហ្នឹងគឺប្រកាន់ខ្លួនដល់លោភៈទិដ្ឋិកតៈវិបយុត្តហ្នឹងវាអត់ប្រកាន់ថាខ្លួនអីទេប៉ុន្តែវានៅពេញចិត្តតែក្នុងវត្ថុរបស់គ្រឿងប្រើប្រាស់អីហ្នឹងដូចយើងមើលយើងសក់ស្កូវសសប្រងយ៉ាងសួរថាមានលោភៈដែរណាមេសក់មេស្កូវគេថាស្អាតអអាស្កូវហើយគេថាស្អាតអទៀតតាមពិតសំបីស្កូវហ្នឹងក៏ជាអារម្មណ៍របស់លោភៈដែរ
ណាវាគាត់ថាជាអារម្មណ៍របស់តោសៈច្រើនមិនបានថាជាអារម្មណ៍របស់តោសៈច្រើនព្រោះពេលដែលយើងមើលឆ្លោះកញ្ចក់ទៅស្កូវនឹងតូចចិត្តណាតូចចិត្តខ្ញុំគេថាអូស្កូវលោកគ្រូឯងព្រឺខ្ញាអីឯងមើលស្កូវអីអញ្ចឹងតែគឺដូចថាវាមិនព្រមទទួលប៉ុន្តែមិនមែនថាអត់លោភៈក្នុងស្កូវនឹងទេក្នុងសក់នឹងហេតុអីបានយើងគិតមកយើងកោមិនបានអីចឹងទៅតាមពិតកោទៅវាមិនមែនអស់លុយអីទេម៉ែវាមិនមែនអស់លុយកាក់អីទេប្រកាសអីនឹងក៏មិនទេដែរប៉ុន្តែហេតុអីបានកោមិនបានថាមិនស្រឡាញ់អីទេសក់នឹងអូស្កូវហើយមែនទេបងមរាតែដូចបងមរាបានសក់មិនដឹងក៏ហមស្អាតចឹងណាអត់នៅបងមរានៅអ្នកសក់ឲ្យខ្ញុំអញ្ចឹងដែរអាហ្នឹងគេគិតមកថាហេមកឲ្យស្រឡាញ់សក់ហ៎ឯងរៀនធោះឲ្យគេមិនមែនថាមិនឲ្យស្រឡាញ់ទេគឺអានេះយើងចង់មើលមុខលោភៈណែមិនឲ្យញាតិញោមទៅកោទាំងអស់គ្នាទេណាចង់មើលមុខលោភៈដែលវាកើតហ្នឹងហ៎សំបីរបស់ហ្នឹងវាដូចថាសក់អីទៅចឹងក៏សក់ទៅប៉ុន្តែឥឡូវនិយាយពីស្បែកវិញស្បែកកាលនៅវ័យក្មេងអញ្ចឹងអានឹងថាវាស្រឡាញ់ទៅក៏វាត្រឹមត្រូវហើយណាប៉ុន្តែមកដល់ចិត្ត65ដូចខ្ញុំអីចិត្តហើយមើលទៅអត់មានស្បែកណាមួយគួរឲ្យស្រឡាញ់ទេណែញឹមទៅអានេះមើលទៅជ្រួញដូចក្បីជលហើយណែហេសួរថាអត់មានលោភៈក្នុងស្បែកហ្នឹងមានលោភៈហ្នឹងបើគាត់ថាវាមិនមែនលោភៈទី1អីទេវាលោភៈទីណែ4ទី5ណែអីចឹងតែនិយាយថាលោភៈទី5ទី6ហ្នឹងបញ្ចប់នឹងខ្លួននឹងស្បែកអីហ្នឹងណែវានៅអួតក្អេងកាងដាក់គេទៀតណាមិនថាណែមិនថាប្រកាន់ក្នុងពូសម្បល់នឹងហើយទេទៅអួតកេងអាងអាអួតនឹងស្អីអួតនឹងគឺព្រៀមមិនចឹងមានអ្នកដែលខ្ញុំលើកឡើងនេះមិនឲ្យញាតិញោមអៀនខ្មាស់អីទេឲ្យញាតិញោមស្គាល់ថានឹងមុខលោភៈមុខមានអ្នកវាកើតតាមនឹងឯងវាមិនមែនកើតក្នុងសភៅនេះទេណែកើតនៅក្នុងវត្ថុសម្លៀកបំពាក់គ្រឿងប្រើប្រាស់អីហ្នឹងគឺអត់មានលោភៈប្រើអត់កើតទេតែតិចញាតិញោមចង់ទៅកោសក់មុនលោភៈចុះអត់បានទេឧតាល់តែអស់លោភៈហ្នឹងឯងបានយើងឈប់ស្រឡាញ់កើតឧតាល់តែអត់មានលោភៈហ្នឹងបានស្រឡាញ់លែងកើតមិនមែនយើងឈប់ស្រឡាញ់ទេតាល់តែលោភៈហ្នឹងអត់កើតទៅឈប់ស្រឡាញ់ដល់តែលោភៈហ្នឹងកើតវានៅតែស្រឡាញ់ហ្នឹងណាអញ្ចឹងការសិក្សាព្រះធម៌នេះវាមិនមែននៅត្រង់ទេថាកុំឲ្យលោភៈកើតទេគឺនៅត្រង់ទេថារៀនដើម្បីឲ្យស្គាល់ថាជាលោភៈតាមសេចក្តីពិតព្រោះលោភៈហ្នឹងវាជាសច្ចធម៌យើងចែកលោភៈទី4ហ្នឹងចែកជាខណ្ឌបានខណ្ឌប្រមាណណែទាំងព្រោះលោកក្នុងលោភៈទី4វាមានចេតសិកការួម20 21ខុសពីលោភៈទី3ត្រង់កន្លែងណាថៃណមិទ្ធៈលើស2មិនចឹងខុសពីលោភៈទី2ត្រង់កន្លែងណាណាអាមួយវាតិថេអាមួយវាមានមានអ្នកអាណាមវាមានអ្នកអាណាបងស្រីអាទី2អញ្ចឹងអាទី4វាតិតតិថេអាទី2វាមានមានអ្នកខុសគ្នាតិចតិចហ្នឹងចាប់ផ្ដើមចាំហ่ะឲ្យតែនឹកឃើញអារឿងខុសគ្នាហ្នឹងខ្ញុំអូនលោភៈទី1មានចិត្តសឹកប្រមាណ19ខុសពីលោភៈទី3ត្រង់កន្លែងណាព្រោះលោភៈទី3ក៏មានចិត្តសឹក19ដែរអញ្ចឹង19ហ្នឹងដូចគ្នាឬក៏ខុសគ្នា19ដូចគ្នាប៉ុន្តែខុសគ្នាត្រង់កន្លែងណាដែរទេខុសអត់បានមើល
ណែគេនិយាយរឿងមើលរឿងចាំណែអានេះរឿងចាំហ្នឹងខ្ញុំអត់មានរឿងមើលទៀតទេមើលអត់តន់ទេបើកចោះបើកឡើងហ្នឹងសភៅហ្នឹងខ្ទេចអស់ឡើយណែអញ្ចឹងអាទីលោភៈទីមែនទី3ឬមួយតាទីលោភៈទីទី1ហើយនឹងទី3ណា19ដូចគ្នាមិនអញ្ចឹងអញ្ចឹងអាទី1វាមានអ្នកអាទី3វាតែថៃអញ្ចឹងខុសគ្នាកន្លែងហ្នឹងអញ្ចឹងអាទី3មានអីអាទី1មានតែថៃអញ្ចឹងវាខុសគ្នាត្រង់កន្លែងហ្នឹងអា3យកមកជាកោមកដាក់ក្រោមទៅណែសេចក្ដីសំទោសយកដាក់ទឹកក្តៅនេះមកអត់ទឹកក្តៅវាចេះតែចង់ឈួលឈួលច្មោះដាក់ទឹកក្តៅទៅរៀងដូចធូណែចឹងឥឡូវចែកជាខណ្ឌណាញាតិញោមខាងស្វីសតនេះទេខ្លាចចិត្តអ្នកស្វីសក៏ពឹងរៀនទៅខ្លាចគាត់អត់ចេះព្រោះគាត់ខំណាស់ណែអត់យល់សួរណាអាទី1ចេតសិក19អាទី2ចេតសិកមែន21អាទី3ចេតសិកមែន19អាទី4ចេតសិកប្រមាណអរគុណហ្នឹងហើយអញ្ចឹងដល់តែចែកជាខណ្ឌដូចគ្នាក្នុងលោភៈទី1ចែកជាខណ្ឌបានខណ្ឌប្រមាណ4លោភៈទី2ចែកជាខណ្ឌបានខណ្ឌប្រមាណ4លោភៈទី3ចែកជាខណ្ឌបានខណ្ឌប្រមាណ4ដែរលោភៈទី4ក៏ចែកជាខណ្ឌបានខណ្ឌ4ដូចគ្នាចែកត្រូវមកខ្ញុំអូនណែគឺយកចេតសិកទាំងអស់ប្រហែលលោភៈទី4ចេតសិកទាំងអស់ប្រហែលបងមើលណា21ចែកជាខណ្ឌបានប្រហែល21ចេតសិកហ្នឹងថាម៉េចណែខ្ញុំសឡុតណែបាត់ស្មារតីអស់ឡើយណែចិត្តបងនេះនេះចិត្តដៃឲ្យខ្ញុំអុយទុកអត់ដឹងរាល់ថ្ងៃទៅបានគាត់អង្គុយចិត្តណែអចាយមើលបងមើលណា21ហ្នឹងចាយជាខណ្ឌបាន3គឺវេទនាចេតសិកសញ្ញាចេតសិកចិត្តសក្តិដែលនៅសល់នៅសល់ប្រមាណកំភ្លេចអាប្រមាណផង19ជាសញ្ញាខានជាអីសង្ខារខានចិត្តចាស់ចិត្តចាស់កំភ្លេចណែប្រឹងតិចទៀតចាស់ណែខ្ញុំអន់ដល់អាចិត្តលោភៈទី4ជាអីបងមើលណាលោភៈទី4ជាអីជាខានអីលោកភៈទី4ជាវិញ្ញាណខណ្ឌប៉ណ្ណឹងណានឹងបានចែកទៅឃើញខណ្ឌ4បាត់ខណ្ឌអីបាក់រូបខណ្ឌអញ្ចឹងលោកភៈជាខណ្ឌអីនិយាយពីលោកភៈទាំងមូលជាខណ្ឌអីយើងបាត់រូបខណ្ឌអញ្ចឹងលោកភៈទាំងមូលនឹងជាខណ្ឌអីជាអរូបខណ្ឌយើងនិយាយអូបានលយឆាយថាអូពាក្យចេះអភិធម្មគេចេះអភិធម្មគេចឹងតែថារូបជារូបខណ្ឌបាត់វាអញ្ចឹងលោភៈជាអរូបខណ្ឌអញ្ចឹងតែហើយគេដឹងថារៀននឹងចេះមកឲ្យអត់ចេះខ្ញុំអូនចែកលោភៈទី4មានចេតសិក21ចុះជា1លោភៈចែកជាខណ្ឌបានខណ្ឌ4ថាណាណាចេតសិក21វេទនាវេទនាចេតសិកជាវេទនាខណ្ឌអីទៀតសញ្ញាចេតសិកជាសញ្ញាខណ្ឌចេតសិកនៅសល់ប្រមាណចេតសិកនៅសល់17លោក19 21 12ដល់17អាហ្នឹងចិនកោណា21 12ចេញនៅសល់ប្រមាណ19ជាខណ្ឌអីជាសង្ខារខណ្ឌលោភៈមូលចិត្តទី4ជាខណ្ឌអីលោភៈមូលចិត្តទី4ជាខណ្ឌអី
ជាវិញ្ញាណខន្ធណែណែហើយដល់បងតុមលោភៈទី4ហ្នឹងទាំងចេតសិកទាំងចិត្តណែទាំងចេតសិកទាំងចិត្តហ្នឹងខ្ញុំចង់សួរពីអីហ្មងឡៃឡៃលឺខ្ញុំអូនថាកុំចាញ់មីអូនឯងភ្លេចធន់ណែហើយចង់ចង់សួរចេះចង់សួរមកតុំចេះនៅឃើញវិញណែនៅក្នុងលោភៈមូលចិត្តទី4ហ្នឹងមានចេតសិក21អញ្ចឹងក្នុងលោភៈទី4ហ្នឹងជាបរមត្ថបានប្រមាណមែនចម្លើយថាអុញទេសួរពីបរមត្ថហើយគិតអញ្ចឹងគិតតិចតិចទៅណាចេះហើយបរមត្ថទាំងអស់មានប៉ុន្មានគិតសិនកុំឲ្យតាន់ថាអត់ចេះគិតទៅចេះបរមត្ថទាំងអស់មាន4គឺចេជេរុនីចិត្តចេតសិករូបនៅក្នុងលោភៈមូលចិត្តទី4ហ្នឹងវាមានទាំងចិត្តមានទាំងចេតសិកអញ្ចឹងចែកជាបរមត្ថបានប៉ុន្មានគឺចេតសិកចេតសិក21ចេតសិក21ជាចេតសិកបរមត្ថលោភៈមូលចិត្តទី4ជាចិត្តបរមត្ថប៉ណ្ណឹងហ្នឹងមិនថាមិនចេះណែអាហ្នឹងគេរៀនទៅគេឃើញឃើញលោភៈហ្នឹងជាបរមត្ថវាមិនជាសត្វជាបុគ្គលតួខ្លួនអីទេណែជាខណ្ឌជាអាយតនៈបង្កើតជាអាយតនៈទៀតមើលអាយតនៈទាំងអស់វាមាន12អានេះយើងចេះតែហួសជ្រុលបន្តិចបន្តិចទៅឲ្យបានចេះអាយតនៈចេះខណ្ឌអីចឹងទៅអាយតនៈ12គឺភ្នែកជាចំណោះអណ្ដាតកាយចិត្តនិងខាងក្នុងរូបលែងក្លិនរសផោតពៈធម្មារម្មណ៍អាយតនៈខាងក្រៅណា12ហ្នឹងក្នុងលោភៈទី1ក៏ជាអាយតនៈលោភៈទី2ក៏ជាអាយតនៈលោភៈទី3ក៏ជាអាយតនៈលោភៈទី4ហ្នឹងក៏ជាអាយតនៈណាបងត្រីលោភៈទី1ជាអាយតនៈប្រមាណគឺថាឲ្យគេយល់ផងលោភៈចិត្តជាមនីយតនៈអត់មានចេតសិកនៅសល់ហើយចេតសិកដែលនៅកើតជាមួយនឹង19ជាធម្មយតនៈលោភៈទី2កូនសិស្សថ្មីជាយតនៈប្រមាណលោភៈអីជាមនីយតនៈលោភៈចិត្តលោភៈមូលចិត្តជាមនីយតនៈចេតសិកជាធម្មយតនៈណែដូចគ្នាដែរលោភៈទី3គឺអញ្ចឹងកំបងសេនីធម្មលោភៈទី3លោភៈមូលចិត្តជាមនីយតនៈមនីយតនៈនឹងចិត្តហើយដល់ចេតសិកវាជាធម្មយតនៈញ៉ាចេតសិកដែលនៅក្នុងលោភៈនឹងជាធម្មយតនៈមិនមនីឯធម្មាណែហើយបើគេសួរថាចុះលោភៈចេតសិកជាអយតនៈអីណាញោមអូនបើគេសួរថាលោភៈចេតសិកជាអយតនៈអីលោភៈចេតសិកធម្មាយតនៈណែហើយដល់លោភៈមូលចិត្តជាមនីយតនៈរៀនទៅចេះហើយតែខំរៀនហ៎រៀនអញ្ចឹងធ្វើអីថាឲ្យឃើញថាធម៌មែនតែវាអត់មានសត្វអត់មានបុគ្គលទូខ្លួនយើងគេទេគឺធម៌នឹងមានមែនព្រះតមាវិភិអរហន្តសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងប្រកាសសម្ដែងត្រាស់ដឹងនៅធម៌ហ្នឹងណែមែនព្រះអង្គឧទាហរណ៍ថាអ្នកសម្រេចសោតាបណបុគ្គលណែត្រូវលះលោភៈទិដ្ឋកតៈសម្បយុត្តិចិត្ត4ដងតាមពិតធម៌ពីរណាហ្នឹងអត់ជួបគ្នាទេសោតាបត្តមគ្គចិត្តហ្នឹងក៏អត់មានការជួបប្រទះគ្នាជាមួយលោភៈដែរឯក្រាន់ថា
ពន្លឺភ្លឺស្វាងកើតឡើងងងឹតក៏បាត់ទៅតែប៉ុណ្្នឹងទេណាដែលពន្លឺមិនមានហ្នឹងងងឹតក៏តាំងនៅអញ្ចឹងណាពន្លឺភ្លឺស្វាងនឹងកើតឡើងងងឹតក៏អស់ទៅយ៉ាងណាសោតាបត្តមគ្គចិត្តគឺបញ្ញាកើតឡើងវិជ្ជាកើតឡើងអវិជ្ជានឹងក៏អស់ទៅអញ្ចឹងលោភៈដែលវានៅក្នុងឧទាហរណ៍ដូចជាងងឹតដោយអវិជ្ជាអញ្ចឹងហើយអាក្នុងងងឹតនឹងមានស្អីលាយឡំទៅក្នុងហ្នឹងក៏ទៅជាមួយងងឹតនឹងផងដែរដោយលោភៈតិដ្ឋកតៈសម្បយុត្តនឹងពាក្យថាទៅនឹងបានន័យថាវាអត់កើតទៀតវាអត់អាចកើតទៀតក្នុងងងឹតហ្នឹងណាដោយថាយើងដើរទៅក្នុងទីងងឹតវាមានអភ័យខ្លាចតក់ស្លុតសូមបីផ្ទះខ្លួនឯងក៏ដែរឲ្យទៅងងឹតវានៅមានអភ័យព្រួយអីចឹងដែរប៉ុន្តែដល់តែបើកភ្លើងឡើងវាអស់អភ័យព្រួយហ្នឹងទៅណាយ៉ាងណាលោភៈតោសៈជាធោណាជាធោដែលនាំឲ្យមានភ័យខ្លាចតក់ស្លុតហ្នឹងឯងហើយដល់តែបញ្ញាកើតឡើងអភ័យខ្លាចតក់ស្លុតហ្នឹងក៏បាត់ទៅអញ្ចឹងបានន័យថាសោតាបត្តមគ្គចិត្តហ្នឹងដែលពេលជាលោកតរៈហ្នឹងកើតឡើងក្នុងបុគ្គលណាតែមួយដងគត់ក្នុងសង្សារវដ្តហ្នឹងក៏ធ្វើលោភៈចិត្តហ្នឹងឯងមិនឲ្យកើតតទៀតក្នុងសង្សារវដ្តហ្នឹងលោភៈហ្នឹងវាអស់អំណាចទៅវាដាច់ឫសទៅដូចយើងជំរះស្មៅដកទាំងឫសអញ្ចឹងវាកើតតទៅទៀតមិនបានទេអញ្ចឹងធ្វើម៉េចបានសោតាបត្តមគ្គចិត្តនឹងកើតគឺផ្ដើមពីការអប់រំបញ្ញាស្គាល់វិការពិតហ្នឹងឯងព្រោះបញ្ញាផ្នែកសោតាបត្តមគ្គចិត្តហ្នឹងគឺស្គាល់ខណ្ឌអយតនៈធាតុតាមសេចក្តីពិតហ្នឹងដូចយើងរៀនពីលោភៈមកស្គាល់ខណ្ឌតាមពិតយើងនៅគិតថារៀនតែលោភៈទេត្រឡប់មកវិញគឺរៀនពីខណ្ឌដដែលរូបខណ្ឌវេទនាសញ្ញាសង្ខារវិញ្ញាណនឹងដដែលអញ្ចឹងសរុបសេចក្តីមកតែញយចាំប៉ុណ្្នឹងឯងណែញោមអូនណាតែញយចាំតែញយចាំទី1ទី2ទី3ទី4មានលោភៈមានតិតមានចិត្តសឹកប្រមាណហ្នឹងឲ្យចាំឲ្យខុសគ្នាមិនបានដូចគ្នាលេខដូចគ្នាតែខាងក្នុងហ្នឹងខុសគ្នាហ្នឹងឯងរៀនកើតឬអត់ទៅរៀនទៀតទៅឆ្លើយកើតខ្ញុំពិបាកសួរណារោពាកសួរមែនណាឲ្យតែចាំចេតសឹកទាំងអស់52ចែកជាខណ្ឌប្រមាណចេតសឹក52ចែកជាខណ្ឌបានប្រមាណខ្ញុំអូនបាន3វេទនាចេតសឹកជាវេទនាខណ្ឌសញ្ញាចេតសឹកជាសញ្ញាខណ្ឌថោប្រាវអញ្ចឹងចេតសឹកដល់សល50ទៀតជាសង្ខារខណ្ឌដល់គេដកមកពាក់កដាលក៏ដូចគ្នាឧទាហរណ៍គេដកថាអញ្ញសមានាចេតសឹកប្រមាណ13 10ម៉ាន13ចែកជាខណ្ឌបានម៉ានណាអីមកកែគ្នាណាកដាលផងហេអញ្ញសមានាចេតសឹក13ចែកជាខណ្ឌបានម៉ានបងសេងលីខណ្ឌ3ដៃខ្លះវេទនាចេតសឹកជាវេទនាខណ្ឌសញ្ញាចេតសឹកជាសញ្ញាខណ្ឌចេតសឹកដែលនៅសល់ប្រមាណ11ជាសង្ខារខណ្ឌរប្រៅអញ្ចឹងមកអបកណ្ណកណ៎បកណ្ណកចេតសឹកផងមិនទឹកអស់មានមិនចែកជាខណ្ឌបានមិនបាន1សัพចិត្តសាធារណៈចេតសឹកទាំងអស់មានមិនពេលចែកជាខណ្ឌបានមិន3ណាចេះហើយហេតុអីបានអា6នឹងបានតែ1ហើយលើអា7នឹងមានបាន3ព្រោះអា7នេះណាវាមានវេទនាហើយសញ្ញាហើយដល់អា6ណាវាអត់មានវេទនាសញ្ញាអញ្ចឹងវានៅតែសង្ខារខណ្ឌដដែលប៉ុណ្្នឹងឯងអញ្ចឹងមានចេតសឹកណាដែលជាវិញ្ញាណខណ្ឌមានទេអត់ទេមានចេតសឹកណាដែលជារូបខណ្ឌមានទេអត់ទេមានចេតសឹកណាដែលជាយើងទេអត់ទេសូមអនុមោទនាពុទ្ធេយោខលិតោតោសោពុទ្ធោខមតោតាំងមមាំងធម្មេខលិតោតោសោធម្មោខមតោតាំងមមាំងសង្ឃេយោខលិតោ